គាត់នៅជ្រាបតំណែងតិចដែលទិសដៅនៃពធដែលព្រះអង្គបរិញ្ញាហ្នឹងគឺដើម្បីលះអកុសលនឹងឯងមែនទេបាទលោកគ្រូហ្នឹងហើយការរៀននៅពុទ្ធវចនៈហ្នឹងវាជាបរិយ័តហ្នឹងមែនទេបាទហ្នឹងទល់អគណៈពេលដែលយល់ច្បាស់ថាអាតួអបាយមុខឬក៏ការដែលធ្វើឲ្យសត្វមានទុក្ខជាដើមហ្នឹងវាជាអំពើអកុសលវាចូលទៅយល់ច្បាស់អញ្ចឹងហើយក៏លះទៅនឹងចាត់ទុកជាកិច្ចបដិបត្តិបានទេអានោះបងមានបានទៅធ្វើអីឬក៏តួកុសលដែលវាកើតឡើងទៅលះអានោះអត់យល់សំណួរគ្រូជាធម្មតាយើងវានៅជាប់ខ្ទាស់គ្នារាល់ថ្ងៃហ្នឹងរៀនមិនប្រតិបត្តិរៀនមិនប្រតិបត្តិហ្នឹងណាបាទលោកគ្រូចុះបងអូនគ្រាន់តែរៀនឲ្យអត់ប្រតិបត្តិលះបានឬក៏វាមានកិច្ចប្រតិបត្តិនៅក្នុងហ្នឹងដែរបានលះបាននោះនិយាយទៅឧទាហរណ៍ថាសិល5ចុះលោកគ្រូសិល5យើងដឹងហើយថាតួមិនសម្លាប់បើសិនបើយើងសូត្រថាបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិគណៈយើងសូត្រប៉ុណ្ណឹងបន្ទាប់ពីយើងសូត្រហើយតែយើងនៅតែសម្លាប់សត្វដែរអញ្ចឹងអត់អត់ឡែងហ្នឹងមានន័យថាបរិយ័តមានតែបដិបត្តិអត់ទេក៏ប៉ុន្តែគណៈពេលដែលយើងរួមទាំងសូត្រផងរួមទាំងយើងមិនសម្លាប់សត្វផងកន្លែងហ្នឹងហើយជាបដិបត្តិលោកគ្រូហើយនិយាយទៅកន្លែងហ្នឹងគឺខ្ញុំចាប់អារម្មណ៍ពិសេសដែលលោកគ្រូថាបរិយ័តជាបច្ច័យឲ្យបរិយ័តជាបច្ច័យបដិបត្តិបដិបត្តិជាបច្ច័យបដិវេតអញ្ចឹងគណៈនៅពេលដែលការរលឹកដឹងនៅសភាវធម៌តាមសេចក្តីពិតថាអ្វីទៅជាកុសលអ្វីទៅជាអកុសលនេះកន្លែងហ្នឹងបញ្ជាក់ឃើញថាវាធ្វើការខ្លួនឯងមែនលោកគ្រូវាលះទៅណាដល់អកុសលវាចូលទៅលះអញ្ចឹងវាជាការលះដោយនរណាបង្កប់បញ្ជាឬក៏ដោយសារហិរិហ្នឹងវាកើតមកឲ្យលះដោយមិនស្ដាយវាសភាវៈហ្នឹងវាលះដោយខ្លួនវាលោកគ្រូហិរិអតបៈហ្នឹងគឺលះដោយខ្លួនអូតូម៉ាទិកបាទអញ្ចឹងអត់បានផ្គងចិត្តទេមិនបានផ្គងចិត្តថាសិក្សាឲ្យបានទៅបដិបត្តិអីអត់បានគំនិតអញ្ចឹងទេគាត់ថាគាត់ថាការសិក្សាដោយត្រូវហ្នឹងហើយការរលឹកដឹងនៅសភាវៈដែលប្រព្រឹត្តដែលអ្វីកំពុងប្រកបប្រព្រឹត្តទៅតាមរយៈទ្វា6លោកគ្រូគាត់ដឹងអញ្ចឹងថានេះកុសលនេះអកុសលដល់រលឹកដឹងអញ្ចឹងទៅហិរិអតបៈហ្នឹងគឺវាមានឯងហ្មងបាទអូតូបាទអត់បានគងទុកទេអត់បានមានកម្រងទុកមុនទេអញ្ចឹងដោយសារតែការសិក្សាយ៉ាងត្រឹមត្រូវទៅតាមមាគ៌ារបស់ព្រះអង្គទៅឃើញថាវាលះអញ្ចឹងមែនបាទហើយការនិយាយនេះមិនមែនជាប្រម៉ូទអីទេគឺគ្រាន់តែគឺជាការចែករំលែកលោកគ្រូដូចថាខ្ញុំសិក្សាទៅបានអីគឺចង់ចែករំលែកអ្នកដែលមានឧបនិស្ស័យជាមួយនឹងធម៌ព្រះអង្គហ្នឹងឲ្យយល់អញ្ចឹងដែរអញ្ចឹងបានខ្ញុំថាឱសថពធជាឱសថផងជាប្រព័ន្ធការពារផងអញ្ចឹងជាឱសថហ្នឹងមិនគណៈនៅពេលដែលមានទោសៈលោភៈកើតកាលណាដែលសភាវធម៌រលឹកដឹងតាមសេចក្តីពិតហ្នឹងគឺវាជួយព្យាបាលនៅគណៈពេលហ្នឹងតែម្ដងលោកគ្រូមានន័យថាគណៈដែលមានអារម្មណ៍ណាមួយដែលមកភ្ញូចឲ្យមានទោសៈឬក៏លោភៈកើតហ្នឹងអញ្ចឹងសតិរលឹកដឹងភឹបភ្លាមទៅគឺគណៈហ្នឹងទោសៈមែនលោភៈមែនតែតែមកកំសួលហ្នឹងគ្រូមកកំសួលហ្នឹងទៀតបន្ទាប់មកវានឹងថយមកវិញហោនៅពេលដែលការរលឹករឿយរឿយទៅហើយហេតុអីបានខ្ញុំថាជាប្រព័ន្ធការពារឧទាហរណ៍ដូចឥឡូវអញ្ចឹងយើងជួបគ្រោះមហន្តរាយអីមួយអញ្ចឹងសួរថាពេលដែលយើងមានទុក្ខធ្ងន់ធ្ងរបានយើងទៅរៀនពធពេលហ្នឹងអត់តទេលោកគ្រូហាក់បីដូចជាឆ្លងរោគហើយបានចាក់វ៉ាក់សាំងក្រោយអញ្ចឹងបានខ្ញុំថារៀនពធតាំងពីក្មេងទៅគឺល្អបំផុតហើយទី1ជួយព្យាបាលជំងឺប្រចាំថ្ងៃទោសៈលោភៈទោសៈលោភៈហ្នឹងជួយព្យាបាលកន្លែងហ្នឹងផងហើយនឹងពេលដែលខ្លួនមានគ្រោះធ្ងន់ដូចជាឪពុកម្ដាយស្លាប់កូនស្លាប់ប្រពន្ធប្តីស្លាប់ឬក៏ជួបគ្រោះមហន្តរាយដូចជាជួយដីជួយអីចឹងលោកគ្រូអញ្ចឹងគឺជាធម៌មួយដ៏សំខាន់ឡើយហ្នឹងបានខ្ញុំឃើញថាជាថ្នាំផងជាប្រព័ន្ធការពារផងសំខាន់បំផុតហើយមនុស្សយើងឈឺហើយមិនដឹងថាខ្លួនឈឺលោកគ្រូរាល់ថ្ងៃហ្នឹងណាមិនដឹងខ្លួនឈឺហើយជាទូទៅគឺតែអកុសលចិត្តហ្នឹងគឺឈឺហើយបាទ កន្លែងហ្នឹងហើយខ្ញុំក៏ចង់ចែករំលែកតទៅនឹងការសិក្សានៅពធហ្នឹងបងប្អូនអ្នករៀននៅអភិធម្មឬក៏បរមត្ថធម៌ចិត្តចេតសិករូបទាំងឡាយអឺអឺអ្វីដែលខ្ញុំសិក្សាបានមកនេះគឺអឺយល់ឃើញថាកន្លែងកម្មផលគ្រូកន្លែងកម្មផលហ្នឹងដោយសារតែដើម្បីឲ្យយល់កន្លែងកម្មផលហ្នឹងច្បាស់គឺយើងសិក្សានៅកាមាវចរៈ54បាទអញ្ចឹងត្រូវយល់ថាកន្លែងនេះបើសិនបើបងប្អូនដែលសិក្សានៅចិត្តចេតសិកហើយហ្នឹងគឺអាចនឹងស្ដាប់បានដោយងាយកាមាវចរៈចិត្ត54ហ្នឹងឥឡូវលោកប្រធានបទមិញចង់ឲ្យបន្ថែមសិនកុំមកទៅមុខទៀតកន្លែងសិក្សាពធហ្នឹងពីក្មេងមកហ្នឹងល្អបំផុតហើយពជាតាំងពីទូចមកតែម្ដងហើយវាជាតួនាទីជាថ្នាំផងជាប្រព័ន្ធការពារផងអញ្ចឹងលោកឥឡូវខ្ញុំកន្លែងហ្នឹងខ្ញុំចប់ហើយឥឡូវអស់បងស្រីមានតិយោបល់អីនេះកាងទៅបងមិញលោកគ្រូពេទ្យលើកឡើងជាថ្នាំជាបាផងនិងជាប្រព័ន្ធការពារផងអញ្ចឹងហ៎លោកគ្រូចាតែចង់ឲ្យលោកគ្រូជួយបកស្រាយទីប្រព័ន្ធការពារហ្នឹងរបៀបម៉េចវិញមិញដូចជាអត់តន់ក្បោះក្បាយហ្នឹងចាអញ្ចឹងសូមលោកគ្រូជួយបន្ថែមតិចដើម្បីឲ្យបងប្អូនយើងបានទទួលការចែករំលែកពីលោកគ្រូកាន់តែច្បាស់បន្ថែមទៀតថ្ងៃនេះចង់ឲ្យគ្រូពេទ្យនិយាយច្រើនតិចនឹងប្រព័ន្ធការពារដូចអភិនហបច្ចវេកណៈ5អីចឹងសិប្រព័ន្ធការពារនោះដូចចារណាថាជារាធម្មោមហិចរាំងអនតីតោជាដើមអាត្មាអញគង់តែចាស់ទោះបីឥឡូវមិនតន់ចាស់គង់តែចាស់គង់តែចាស់អញ្ចឹងវាមិនបានខ្វល់ខ្វាយរឿងចាស់ហ្នឹងទេយើងវាមិនចង់ពីក្មេងវាត្រូវចាស់អញ្ចឹងដល់ចាស់មកដល់មានព្រួយអីទៅដេខ្ជិបអីចាមែនទេចាហ្នឹងឈឺអញ្ចឹងដែរយើងថែសារសុខភាពប៉ុនកុំភ្លេចថាឈឺហ្នឹងវាមិនមែនទៅឈឺគល់ដូងឈឺរូបកាយយើងហ្នឹងឯងគង់តែមានជំងឺជាធម្មតាបើមិនឈឺនេះឈឺនោះមានអីឈឺហ្នឹងមានធ្មេញឈឺធ្មេញហ្នឹងឯងព្យាយាមថែក៏ដោយណែហ្នឹងពិចារណារឿយៗហ្នឹងឯងដូចជាការពារហ្នឹងឯងនឹងយើងលើកតាមលក្ខណៈប្រសូតអញ្ចឹងណាលក្ខណៈប្រសូតដូចថាអ្នកដែលសិក្សាមុំហ្នឹងក៏អាចពិចារណាបានអាត្មាអញគង់តែស្លាប់វាមិនអាចកន្លងសេចក្តីស្លាប់បានទេប៉ិនកុំថាពាក្យប៉ុណ្ណឹងយល់បើយល់មិនមែនទៅរកគ្រូលើកចុះលើកឡើងទេពាក្យប៉ុណ្ណឹងស្ដាប់ទៅងាប់អាពាក្យហ្នឹងអញចេះដែរចេះដោយអីចេះដោយអាគិតដោយគំនិតទិដ្ឋិហ្នឹងបាទហ្នឹងហើយចឹងដែលប្រើពាក្យថាអាត្មាអញគង់តែហ្នឹងគឺខណៈកុំឲ្យច្រឡំមួយអ្នកដតីឯងប៉ុន្តែបើយល់ដល់សភាវៈមែនទេតែខណ្ឌហ្នឹងខណ្ឌហ្នឹងវាគង់តែទ្រុឌទ្រោមខណ្ឌហ្នឹងវាគង់តែបែកធ្លាយចេះហ្នឹងហើយប៉ុន្តែថានិយាយខណ្ឌអញ្ចឹងវាមិនដឹងស្ដាប់ថាម៉េចក៏មាននិយាយថាអាត្មាអញនឹងត្មងទៅអញ្ចឹងពាក្យថាអាត្មាអញគឺជំនួសឲ្យខណ្ឌ5ហ្នឹងឯងចាហើយបើយល់ថាវាធម្មតាពាក្យថាធម្មមុំហិកន្លែងហ្នឹងប្រែថាធម្មតាហើយមនុស្សដែលចូលទៅដល់អាសភាវៈធម្មតាហើយមានភ័យព្រួយអីទៅរកឯណាលើករាសីមរាសីឬក៏បន្តអាយុស្អីទៀតគេអត់ទេអត់ទេចឹងបានណាពាក្យទាំងអស់ហ្នឹងពាក្យរបស់ពុទ្ធហ្នឹងក្រោយពីរៀនហើយត្រូវសង្កេតពិនិត្យអត្ថន័យទៀតឃើញទេអាស្ដាប់ហើយត្រូវស្វាត់ជាយស្វាត់ជាយហើយត្រូវត្រួតត្រងត្រួតត្រងហើយត្រូវសង្កេតអត្ថន័យដោយការសិក្សាបន្ថែមដោយការសន្ទនារាល់ថ្ងៃនោះចាហ្នឹងហើយអចាណារឿយៗហ្នឹងគឺធัวការពារហើយនោះចាបន្តិចទៀតវាចាស់មកដល់ដល់ពេលចាស់មកដល់អឺធัวហ្នឹងគិតយូរហើយថាវាគង់តែចាស់ឥឡូវចាស់មែនណាអាឈឺចឹងដែរចាគិតតាំងពីមិនតាន់ឈឺមែនឥឡូវវាឈឺមែនមិនមែនឈឺព្រោះគិតទេណាចាគ្រាន់តែថាអ្វីដែលគិតត្រៀមទុកហ្នឹងវាមកដល់ហើយអឺស្លាប់មកដល់មែនពេលទៀតទៅពេទ្យប្រាប់ថានៅសល់ប្រហែលខែទៀតងាប់ហើយចាគ្រូហ្នឹងហើយចុះការជួបការបែកវិញណាមួយទៀតក្នុងផិនហបច្ចវេកណៈនោះហ្នឹងហើយ សពេហិមេពយេហិនានាភាវោវិនាភាវោហ្នឹងអាត្មាអញគង់តែប្រត់ប្រាស់ចាករបស់ជាទីស្រឡាញ់ជាទីកប់ចិត្តទៅជាធម្មតាហ្នឹងហើយអនតៃតោមានន័យថារំលងវាអត់រួចចាអនតៃតោហ្នឹងប្រែថារំលងមិនរួចឆ្លងវាមិនបានកិច្ចវាមិនរួចទេអារឿងប្រត់ប្រាស់របស់ជាទីស្រឡាញ់ហ្នឹងចាមានបញ្ញាទេហើយមានសទ្ធាហើយមានបញ្ញាទេទៅពិចារណាហ្នឹងពីរោះហើយមានលំនឹងផ្លូវចិត្តចាតែបើពិចារណាដោយទិដ្ឋិចង្រៃចង្រៃចង្រៃកុំចេះបាទឃើញទេហើយយើងទៅបន្ទោសបរិស័ទមិនក៏បន្ទោសមិនបានដែរខណៈហ្នឹងបញ្ញាគាត់វាអត់កើតណាហើយដល់ពេលឲ្យនិយាយរឿងស្លាប់រឿងវិនាសរឿងស្អីស្អីស្អីគិតថាដោយតាមមាត់កុំនិយាយកុំនិយាយអពមង្គលអពមង្គលស្អីដែលវាទៅគិតថារឿងអពមង្គលហ្នឹងគឺទិដ្ឋិវាជាប់ដោយអីជាប់ដោយតណ្ហាជាមួយនឹងអសកាយទិដ្ឋិហ្នឹងខ្លាចតែហ្នឹងវាដោយតាមមាត់ឃើញទេតែបើសទ្ធាកើតឡើងបញ្ញាកើតឡើងខណៈហ្នឹងពីរស់ណាពីហ្នឹងត្រូវអីម្លេះទេព្រះអង្គឲ្យព្រោះណានិយាយអាបែកអាព្រាត់អាងាប់ហ្នឹងហ្នឹងអាហ្នឹងជាអារម្មណ៍របស់សទ្ធានិងបញ្ញាទេសទ្ធាបញ្ញាកើតឡើងព្រះអង្គឲ្យខ្ញុំព្រះអង្គវែងយូរហើយស្មានតែវាមមទាំឃើញទេស្មានតែវាអស់ចាអញ្ចេះអញ្ចោះតាមពិតវាមិនទៀងមែនវានឹងវិលទៅរកការត្រុតត្រងក្រំគ្រាអញ្ចឹងមែនត្រូវម្លេះព្រះអង្គឲ្យដូចជាផ្ងារបស់ផ្កាប់ពាក្យសាមញ្ញហ្នឹងប៉ុនបញ្ញាវាកើតឡើងត្រូវហ្មងព្រោះយើងវែងជាមួយនឹងអញហ្នឹងដូចបងពេទ្យលើកតាមផ្លូវហ្នឹងមិនបានឡាយទេអាហ្នឹងអាពើមានធំធំអាគារធំធំហ្នឹងអញអញលយអញ្ចឹងហ្នឹងដល់ពេលជួយដីមកអញឲ្យអញបាទអឺធម្មតានៅពេលដែលការហ្នឹងអឺចឹងមកខ្ញុំលើកថាបទជនសពថ្ងៃពាក្យថាបទជននោះរួមទាំងខ្ញុំផងលោកគ្រូបាទអឺរស់ស៊ីដូចដើមលពាក់ប្រឹងធម្មតាដំបងអញ្ចឹងខ្លួនមួយឯងប្រៀបបានដូចជាលពាក់ហ្នឹងលូតមកមួយដើមអញ្ចឹងឯងហើយក៏ប្រឹងរស់ស៊ីរៀនសូត្រខ្សប់គ្រប់បែបយ៉ាងទៅមានប្តីមានប្រពន្ធមានផ្ទះមានលុយមានឡានវិឡាប្រៀបបានវាលពាក់ហ្នឹងវារីកធំធាត់អញ្ចឹងទៅដូចដឹងស្រាប់ហើយលពាក់ពាក្យថាលពាក់ហ្នឹងបែបវាជាពាក់ហ្នឹងបានគេដាក់លពាក់តាមមើលលោកគ្រូដើមកាន់តែចាស់បន្លាកាន់តែវែងហើយកាន់តែមុតហើយទៅលងអូយអស់ចាមើលពីក្រោមទៅលើលងសមៅមកដើមលពាក់ស្គាល់លពាក់អីយ៉ាលពាក់ធ្វើបគីហ្នឹងហ្នឹងហើយបើឲ្យដល់ពេលហើយទៅយើងខំរនឹងមានឡានមានផ្ទះតាមពិតដូចបន្លាអញ្ចឹងអាហ្នឹងហើយតែមិនដូចបន្លាយើងគិតមើលមានផ្ទះល្អដើរចោលមិនហ៊ានដើរខ្លាចគេដុតមានឡានល្អអត់ហ៊ានដើរចោលខ្លាចគេណាគេមកកោតថ្នាំឥឡូវថាឡាននៅមុខលោតែភ្លេចកាបូបក្នុងនឹងបាទបាទហ្នឹងឃើញទេឃើញដូចបន្លាដល់តែពេលហើយមនុស្សយើងសពថ្ងៃជាទូទៅគឺពងសបាយជាមួយអាហ្នឹងដល់ពេលព្រះអង្គមានឲ្យសបាយហ្នឹងណាហាក់បីដូចជាលះលពាក់ពីចុងមកគុលគេលះធ្វើបគីគឺលងលងឯងហ្នឹងឯងអញ្ចឹងបានថាដើរប្រជ្រះគ្នាយើងរាល់ថ្ងៃនេះរស់ស៊ីទៅឡើងថាខ្លួនលយណាតែព្រះអង្គអត់ទេលះអាលយនឹងអស់លីងហ្មងអញ្ចឹងដូចលពាក់ហ្នឹងអញ្ចឹងហើយគណៈដែលឥឡូវមានឡានមានវិឡាមានខុនដូខ្ពស់ខ្ពស់ហ្នឹងនិយាយហ្នឹងមិនមែនទៅរិះគន់ទេលោកគ្រូគាត់អ្នកមានយើងត្រេកអរបើអត់ពួកគាត់ទេបច្ច័យ4ក៏អត់ដែរបច្ច័យ4ក្នុងនីតិនេះវាមានអីសេនាសនៈបច្ច័យបណ្ឌបាតបច្ច័យកលៀនភេទជ្ជៈបច្ច័យជីវោបច្ច័យឥឡូវសួរថាយើងទាំងអស់គ្នារស់អត់បច្ច័យ4ហ្នឹងកើតទេលោកគ្រូអត់ជំរាបអំពាក់អត់មហូបអត់មហាអីអត់ថ្នាំអត់ផ្ទះនៅឃើញទេគឺនៅក្នុងបច្ច័យ4ទាំងអស់អញ្ចឹងបច្ច័យពាក្យតែបច្ច័យ4ម៉ាត់នេះធំធេងអ្នកយល់មិនដល់ឆ្ងល់មិនកើតនឹងឯងអដល់អញ្ចឹងទៅពេលហ្នឹងលក្ខណៈថាពើងទ្រូងដែរណាលយដែរណាទីឋានៈធំហើយលុយក៏ច្រើនអាគារក៏ខ្ពស់អញអញអញរៀងពើងទ្រូងអញ្ចឹងដល់ពេលជួយដីមកអញហើយអញឃើញទេស្ដាយអាហ្នឹងហ្មងហើយដល់យើងអ្នកក្រផ្ទះប៉ាងអាស័យផ្ទះឈើអាលុំយ៉ាងណាបើថាយើងផ្ទះឈើខ្ពស់ពេលអាលុំទៅខ្លាចជាផ្ទះទៀមតែនៅតែផ្ទះដដែលគាត់តែមួយខ្ពស់មួយនៅដីដល់ពេលអាគារធំធំអាលុំមកអស់លីងតែហ្មងហើយបើអាលុំចំទូលុយទៀតលិចអស់អញ្ចឹងវាទុកកាន់តែធំអញ្ចឹងទូកធំក្តងធំទូកតូចក្តងតូចដូចពាក្យពាក្យបុរាណពោលអញ្ចឹងខ្ញុំខុសទេហើយហ្នឹងហើយកន្លែងហ្នឹងប៉ុណ្ណឹងលោកគ្រូ បាទអញ្ចឹងបានថាពធនេះជាថ្នាំផងជាប្រព័ន្ធការពារផងហើយហ្នឹងហើយដូចជារឿងជាក់ស្ដែងណាកន្លែងនេះខ្ញុំលើកសัพពេហិមេបយេហិណាសួរទៅខ្ញុំរាល់ថ្ងៃស្រឡាញ់សុជាតិទេខ្ញុំស្រឡាញ់បាទប៉ិនជាមួយនឹងស្រឡាញ់ខ្ញុំពិចារណារឿងបែករហូតបាទពិចារណារឿងបែករហូតអាម៉េចបានត្រូវពិចារណាអញ្ចឹងវាអាចបាទមានស្អីជាគ្រឿងការពារមែនតែនទៅដូចទៅវិញលើយន្តហោះទាំងអស់គ្នានោះប្រូញតាមឡានរាល់ថ្ងៃហ្នឹងប្រាវបាទអត់មានដឹងទេហ្នឹងហើយអញ្ចឹងប៉ុន្តែពេលដែលរស់នៅជាមួយគ្នាយើងសង្គ្រោះគ្នាទៅបាទហ្នឹងហើយចំណុចហ្នឹងចេះលោកគ្រូខ្ញុំថាកាលណាយើងរលឹករឿយរឿយកាលណាយើងបើកឡានណាវាអត់ដែលគ្រោះថ្នាក់យន្តហោះទេឃើញទេកាលណាជិះយន្តហោះអត់ដែលទៅគ្រោះថ្នាក់ទូកទេជិះទូកមិនដែលទៅកលាប់ប្រទេសភ្លើងទេឃើញទេអញ្ចឹងហើយអញ្ចឹងការគ្មានការជួបណាដែលមិនបែកទេតែបើបែកអត់ជួបមានអញ្ចឹងហើយគ្រាន់ថាគណៈដែលយើងរលឹករឿយរឿយដល់ពេលបែកមែនណាខ្ញុំរងចាំយូរហើយមែនលោកគ្រូបាទយើងអាចនិយាយថាខ្ញុំរងចាំយូរហើយអាការបែកហ្នឹងឥឡូវមកដល់មែនឃើញយើងបានគិតទុកមុនទេក៏ប៉ុន្តែបើសិនបើយើងអត់បានគិតទុកមុនទេពេលហ្នឹងមិនឡាំប៉ាលោកគ្រូមើលទៅដូចថាអ្នកខ្លះស្លាប់ប្តីស្លាប់កូននេះយំបោកខ្លួនចង់រត់ចូលភ្លើងទៀតឃើញកន្លែងហ្នឹងជាប្រព័ន្ធការពារកាលណាយើងសិក្សាឲ្យចេះមុនជួបអញ្ចឹងមកវាជាអសត់គឺព្យាបាលនៅមោហៈទោសៈហើយលោភៈដែលគ្រោតគ្រាតលោកគ្រោតគ្រាតទីទូទៅគឺទោសៈហ្នឹងឯងអញ្ចឹងព្យាបាលលោភៈឲ្យដឹងថាខ្លួនកំពុងលោភៈទោសៈឲ្យដឹងថាខ្លួនកំពុងទោសៈហើយខ្លួនក្នុងទីនេះគឺចិត្តចេតសិករូបបើនិយាយពីខណ្ឌគឺខណ្ឌ5ហ្នឹងតែម្ដងបាទអត់មានអីគ្រូពេទ្យយឹមឯណាទេបាទអញ្ចឹងហើយកុំឲ្យតែនិយាយឲ្យនៅតែអញនៅតែខ្ញុំម្ដែលហ្នឹងមិនទាន់អស់ហ្នឹងអាហ្នឹងយើងនិយាយដោយបុគ្គលាធិដ្ឋានបើយើងនិយាយដោយធម្មាធិដ្ឋានគឺមានតែចិត្តចេតសិករូបឬក៏មានតែខណ្ឌ5ហ្នឹងឯងគ្មានបុគ្គលណាឈ្មោះអីអីទេហើយដល់ណាគ្រូមិញភ្លេចខ្ញុំឲ្យតែនិយាយផ្គងបែកតិចភ្លេចអស់លីងធរការពារលើកดึងយើងមកលើករឿងជាក់ស្ដែងជាក់ស្ដែងនៅស្រុកខ្មែរយើងហ្នឹងខ្ញុំឃើញខ្លះនៅពេលគ្រោះថ្នាក់អស់មួយឡានបាទមកគ្រួសារនៅតែមួយអីចឹងទៅមានអ្នកខ្លះហ្នឹងកូនគាត់ជាទីស្រឡាញ់តែមួយគាត់នៅដឹងថាកូនហ្នឹងគ្រោះថ្នាក់តាមផ្លូវហ្នឹងគាត់ដឹងភ្លាមស្លាប់ឈឹងបាទអាហ្នឹងអត់មានគ្រឿងការពារអត់មានវ៉ាក់សាំងមុនណាមិនដែលពិចារណារឿងព្រាត់អីម្ដងសោះហ្នឹងហ្នឹងហើយអញ្ចឹងបានមានតែសទ្ធាទេដែលស្ដាប់ពាក្យព្រាត់ហ្នឹងព្រោះហ្នឹងខ្ញុំនឹកឃើញសទ្ធាទេស្ដាប់ពាក្យព្រាត់ហ្នឹងមិនព្រោះហើយគិតតែចង្រៃហើយគណៈរលឹករឿយរឿយទៅពេលដែលព្រាត់មកដល់ហ្នឹងមានន័យថាខ្ញុំរងចាំយូរហើយអាព្រាត់ហ្នឹងគណៈនៅពេលដែលជួបពេលខ្លះក្តុកក្តួលហើយនឹងយំក៏ពិតមែនក៏ប៉ុន្តែមិនមែនតែរត់ចូលភ្លើងទេហើយក៏មិនបានបោកខ្លួនដែរគ្រាន់តែថាអាចសង្វេគអាណិតនៃសេចក្តីល្អដែលធ្លាប់សាងជាមួយគ្នាលោកគ្រូបាទហើយបើសិនបើគាត់នឹងធ្វើសេចក្តីល្អជាមួយយើងដល់ច្រើនក៏យើងមានសង្ឃឹមថាគាត់នឹងទៅសុគតិភពតែបើគាត់នឹងធ្វើអាក្រក់កាន់តែច្រើនដែលជីវិតកំពុងរស់នៅហ្នឹងគឺច្បាស់ណាស់ថាទៅអបាយភូមិអញ្ចឹងអាណិតពេលហ្នឹងពេលខ្លះអាយំពេលហ្នឹងយំអាណិតដែលឃើញថាទៅអបាយភូមិទេព្រោះតិចទៀតចាំតែឥឡូវថាធ្វើមិនដឹងមិនដឹងថាគេទៅអបាយភូមិលោកគ្រូមិនអញ្ចឹងគេមិនឆ្ងល់អញ្ចឹងកន្លែងហ្នឹងលោកចាំជួយចាំរោលខ្ញុំភ្លេចរោលតែអបាយភូមិហ្នឹងអញ្ចឹងដូចកាលពីខ្ញុំស្ដាប់វីដេអូរបស់ព្រះអង្គសាមវិជាគាត់ថារាល់ថ្ងៃនេះយើងទិញវីសាយើងមានលុយហើយទិញវីសាទៅលេងកន្លែងមកលេងហ្នឹងលេងពងលេងហ្នឹងតិចទៀតយើងទៅផ្ទះយើងវិញហើយផ្ទះយើងគឺអបាយភូមិហ្នឹងមិនបានថាផ្ទះជាអបាយភូមិឥឡូវយើងមើលទាញថាតើអបាយភូមិមែនឬមែនអញ្ចឹងហើយទី1អបាយភូមិមែនឬមែនទី2រៀនព្រមរៀនព្រមហ្នឹងបើសិនបើមិនយល់អាកន្លែងហេតុហ្នឹងគឺអត់ព្រមទេគ្រូរៀនព្រមហ្នឹងចេះតែព្រមទេចេះរងាប់ទៅទៅព្រមព្រមធម៌ទាំងឡាយកើតពីហេតុធម៌ទាំងឡាយកើតពីបច្ច័យ កើតតាំងនៅហើយក៏រលត់ទៅនិយាយចឹងបានតែបើអត់យល់ពីហេតុពីខាងដើមទេរកឡើយនឹងអត់ឃើញទេអញ្ចឹងអឺគ្រប់យ៉ាងដែលនិយាយនេះគឺគ្រាន់តែជាការចែករំលែកតែប៉ុណ្ណោះអញ្ចឹងរៀនព្រមនឹងយ៉ាងម៉េចហើយទៅអបាយភូមិយ៉ាងម៉េចយើងខ្ញុំចង់លើកនៅហើយលើកមកនេះខុសត្រូវយ៉ាងណាលោកគ្រូចាំជួយសម្របសម្រួលលោកគ្រូណាបាទអញ្ចឹងមិនថាសិស្សដែលសិក្សាហើយយល់ឃើញអញ្ចឹងក៏ចង់ចែករំលែកដល់ញាតិពធផ្សេងទៀតដែរយើងលើកនៅកាមាវចរៈ54យើងលើកមានចិត្តណាយើងយកតែចិត្តសុទ្ធទៅបានណាកាមាវចរៈ54កាមាវចរៈចិត្ត54ចែកជា2អឺសាសោវណៈ30ហើយនឹងសោវណៈ24និងអសោវណៈ30អសោវណៈ30នឹងចែកចេញជា2ទៀតអកុសល12អហេតុកៈ18អហេតុកៈ18នឹងមិនចែកជា3ទៀតអហេតុកៈអកុសលវិបាក7អហេតុកៈកុសលវិបាក8និងអហេតុកៈកិរិយា3អញ្ចឹងយើងត្រូវដឹងថាចាំមើលណានៅពេលដែលតើអកុសលចិត្ត12ហ្នឹងផលវាបានអីផលដែលឆ្អិនរបស់អកុសលចិត្ត12គឺអហេតុកៈអកុសលវិបាក7ហើយអហេតុកៈអកុសលវិបាក7ហ្នឹងមិនមានចិត្តមួយទៅបដិសន្ធិគឺដួងទី7មិនទៅបាយភូមិកិច្ច2ក្នុងទ្វាកិច្ច3ក្រៅទ្វាហោដល់ទៅពេលអហេតុកៈកុសលវិបាក8ដួងជាផលដ៏ឆ្អិនរបស់មហាកុសលវិញឃើញវាឲ្យផលមកអញ្ចឹងណាហើយសពថ្ងៃយើងរស់នៅរាល់ថ្ងៃនេះការដឹងអារម្មណ៍គ្រប់យ៉ាងតាមទ្វា6នេះមិនសិតតែជាវិបាកនឹងនិយាយអស់ហ្មងទៅវាឲ្យមហាវិបាក8ទៀតទាំង16មហាវិបាក8នេះគឺទៅបដិសន្ធិបាទមហាវិបាក8បាទចឹងហើយអញ្ចឹងផលដែលឆ្អិនរបស់អកុសលវិបាកយើងឃើញណាអកុសល12ឃើញហើយថាអហេតុកៈអកុសលវិបាក7ដួងដល់តែពេលមហាកុសលផលិតមហាវិបាកទៅបដិសន្ធិនោះ8យើងថាឲ្យវិបាក16មកទៅអស់បាទ16អញ្ចឹងវាមានមហាកុសល8និងអហេតុកៈកុសលនឹង8មហាវិបាក8អហេតុកៈកុសលបាក8បាទអញ្ចឹងដល់ទៅពេលផលអហេតុកៈកុសលបាក8នេះជាផលដ៏ឆ្អិនរបស់មហាកុសល8ហ៎ឥឡូវជាមើលណាការរស់នៅរបស់យើងរាល់ថ្ងៃនេះការដឹងអារម្មណ៍គ្រប់យ៉ាងមិនតាមទ្វា6ដល់ទៅពេលអកុសលហុចផលមិនអារម្មណ៍ដែលមិនគួរប្រាថ្នាហើយគណៈនឹងយើងញ័រអត់អារម្មណ៍មិនជាទីប្រាថ្នាឧទាហរណ៍ដូចខ្ញុំហៅអញ្ចឹងហ៎យាយមុខចាស់ឧទាហរណ៍អញ្ចឹងណាអញ្ចឹងឃើញលឺតាមវិជាហ៎គណៈហ្នឹងញ័រឯញ័របើញ័រទូសាហើយទូសាទៅណាឃើញអត់អាហ្នឹងរាល់ថ្ងៃហ៎ដល់ពេលហើយទៅជួបនៅអារម្មណ៍ជាជួបនៅអត្ថារម្មណ៍ម្ដងអារម្មណ៍ដែលជាទីប្រាថ្នាម្ដងដល់ជួបអំភើបទេមិនលោភៈហើយលោភៈទៅណាឥឡូវឃើញយើងរាល់ថ្ងៃនឹងឃើញអារម្មណ៍ជាទីប្រាថ្នាចូលមកទៅលោភៈទៅអារម្មណ៍ជាមិនទីប្រាថ្នាចូលមកទៅទោសៈទៅហើយទោសៈទៅណាលោភៈទៅណាឃើញឡើងឃើញទៅអបាយភូមិអត់មិនចឹងលោកគ្រូត្រូវវិញលោកគ្រូឡើងហ្នឹងឃើញឃើញឃើញទៅឯងទេហើយហ្នឹងហ្មងអត់មានខុសនិយាយទៅគូត្រង់ភ្លុញហ្មងពេលដែលយល់ហើយនោះគឺត្រង់ភ្លឹងហ្មងមិនរក់សុតបើមិនរក់ទេប្រែតបើមិនប្រែតទេអបាយភូមិមើលអបាយភូមិទេសូត្រកាយហ្មងឃើញអត់និយាយទៅដល់យល់ចឹងទៅវាអស់ចាពេលលោកគ្រូពធគឺត្រង់ភ្លឹញហ្មងហើយមានទៅនេះណាហ៎ដល់ពេលយើងឥឡូវគណៈហ្នឹងហើយរាល់ថ្ងៃហ្នឹងយើងទាំងអស់មិនញ័រដោយលោភធម៌8ហ្នឹងឃើញទេលោភធម៌8ហ្នឹងមានអីមានលៀបអត់លៀបអត់លៀបមួម៉ៅទេរកស៊ីអត់ដាច់រៀងដូចក្តៅក្តាក់កាហាយដែរគ្រូពេលខ្លះដូចឃើញទេតួមនោះហើយគណៈហ្នឹងឧបេក្ខាហ្នឹងមិនមែនឧបេក្ខាមហាកុសលទេណាលក់អត់ដាច់ទេគ្រូឧបេក្ខាអស់សង្ឃឹមទោសៈសុទ្ធអូលោកភៈគ្រូឡើយនឹងលោកភៈណែអស់សង្ឃឹមមួមកហ្នឹងទោសៈវាប្រឆិតប្រឆិតគ្នាគ្រូហ្នឹងណាប្រឆិតប្រឆិតបើប្រឆិតប្រឆិតគ្នាឲ្យបាក់ញែកហ៎ចឹងมันវាមានល្អិតវាមានអាកដាលមានគ្រប់គ្រាតហើយដល់ពេលយូរយូរបើយើងមិនយល់ឡើយហ្នឹងច្រឡំច្រឡំតែហ្មងហើយដល់ពេលយើងទៅ ឃើញឃើញទៅបាយភូមិសុទ្ធតែរាល់ថ្ងៃហ្នឹងរីករាយណាស់លោក អាអានេះបងអូននិយាយមិញថាលក្ខណៈសាមញ្ញគេហៅថាជាភាវគតិរបស់ចិត្តដែលមិនបានអប់រំឯណាជួបអិដ្ឋារម្មណ៍ទាស់ បាទ ជួបអនិដ្ឋារម្មណ៍អើជួបអនិដ្ឋារម្មណ៍ទាស់ជួបអិដ្ឋារម្មណ៍ជាពាក់ បាទ ហ្នឹងហើយវាបន្ថែមទីទៀតដែលលើសពីអធម្មតានោះ បាទ ជួអនិដ្ឋារម្មណ៍វាមិនជាទីពេញចិត្តអត់លៀបអត់ចំណេញអត់អីវាបន្ថែមអតិថិក្នុងនឹងទៅរលើកអីទៀត បាទបាទ សុទ្ធតែអកុសល បាទហើយអញ្ចឹងដល់ពេលយល់ហើយនឹងទៅឃើញផ្លូវទៅទេវតាហ្នឹងអត់ឃើញទៀតហ្នឹងវានៅរក់ឲ្យត្រង់ភ្លីងហ្មងលោកគ្រូអបាយភូមិយើងយកបាយភូមិត្រង់ភ្លីងហ្មងកន្លែងហ្នឹងព្រោះអីហេតុអីបានយើងថាអបាយភូមិដោយសារអីលោភៈទោសៈមិនទូអកុសលហើយអកុសលផលិតអីគេมันផលដល់ឆ្អិនរបស់វាមិនហេតុកៈអកុសលវិបាក7ដួងហើយដួងទី7មិនទៅណាมันអបាយភូមិឃើញទេលើគោកដល់ពេលយើងដល់យល់ឃើញថាអីងាប់បដ ாய் រាល់ថ្ងៃ ហើយដល់ពេលគណៈដែលយើងលះដូចថាអឺយើងលះនៅគេថាបើយើងនិយាយថាភាពឧបទ្រពទាំងឡាយលោកគ្រូដូចថាយើងចិត្តដូចថាឥឡូវថាពុកឪពុកម្ដាយចាស់ឧទាហរណ៍ឪពុកម្ដាយគាត់មានព្រំភាធម៌ជាឪពុកម្ដាយជាព្រំរបស់កូនឪពុកម្ដាយជាអាចារ្យរបស់កូនឪពុកម្ដាយជាទេវតារបស់កូនអញ្ចឹងអកុសលដែលគាត់អនុគ្រោះដល់សត្វទាំងឡាយហ្នឹងណាលោកមហាកុសលលោកមិនអញ្ចឹងហើយកន្លែងហ្នឹងតួមហាកុសលផលិតអីมันផលិតមហាវិបាកហ្នឹងมันឲ្យទៅបដិសន្ធិណាមនុស្សទេវតាឃើញទេហើយមនុស្សទេវតាហ្នឹងងាប់អត់ងាប់ទៀតមានឲ្យឃើញវិលហ្នឹងអត់រួចទេរកផ្លូវចេញចាក់ទុកអត់រួចទេហើយហ្នឹងឡៃហ្នឹងហើយដល់ពេលអឺអញ្ចឹងសួរថាកន្លែងណាដែលចេញចាក់ទុកមើលមានចំណាប់អារម្មណ៍ទេដាក់តិចមិនចេះ អត់សូវចេះ ហេមិនបានមិនសូវអត់សូវចេះអានេះយើងអឺ កំពុងឡាយ ឥឡូវឃើញអបាយភូមិមួយណាហើយសួរថាពេទ្យយឹមអ្នកទៅមែនអ្នកគ្រូឈ្មោះអីអ្នកគ្រូឈ្មោះអី ហាន់ ហាន់ហ្នឹងអីបងហាន់ហ្នឹងទៅមែនមែនទេហើយស្អីគេទៅបដិសន្ធិដែលជាកម្លាំងของខ្ញុំបដិសន្ធិមិនចិត្តចិត្តអ្នកទៅតែហើយឥឡូវយើងនិយាយពីចិត្តចិត្តសឹករូបហ្នឹងហើយបើខ្ញុំហៅបងឯងមុខចាស់បងឯងខឹងវាយខ្ញុំគ្រាន់តែខ្ញុំនេះសន្មត់ណាវាយរូបនេះឃើញទេហ្នឹងហើយបើយើងអត់ប្រកាន់អត់មានអញផងវាយទៅឈឺរូបហើយវាហេតុមិនហេតុមកថាគេមុខចាស់ហ្នឹងភ្លាមភ្លាមឃើញឲ្យផលគូនេះវិបាកវិបាកកម្មចាស់វាឲ្យបច្ចុប្បន្នផងអនាគតផងបច្ចុប្បន្នផងអតីតផងអញ្ចឹងកុំឲ្យបងប្អូនខ្លះគាត់ច្រឡំថាខំមកធ្វើល្អល្អទៅជួបរឿងទុកដែរអញ្ចឹងកម្លាំងកម្មដែលវាឲ្យមួយណាខ្លាំងវាចូលប្រជាតិមកដូចម្រាមដែរយើងមានកុសលអកុសលអកុសលអកុសលដោយសារយើងរាល់ថ្ងៃនេះមិនកុសលអកុសលអកុសលអកុសលដែរហើយរាល់ថ្ងៃហ្នឹងសាងកុសលតាំងពីបើកភ្នែកមកកុសលប៉ុន្មានអកុសលប៉ុន្មានភាគច្រើនអកុសលទាំងអស់ កុសលច្រើនជាង បាទ អកុសលហ្នឹងវាមក ហើយអញ្ចឹងគឺអបាយភូមិថងភ្លឹងនឹងឯងអត់មានតាណារួចទេ បាទបងអូននិយាយកន្លែងហ្នឹងបន្តិចទៀតទៅចាំខ្ញុំរំលេចថាហេតុអីបានព្រះអង្គសម្ដែងថាផ្លូវទៅកាន់ព្រះនិព្វានមានតែមួយគឺសតិប្បដ្ឋាននោះណា បាទហ្នឹងហើយអញ្ចឹងអ្នកបងប្អូនដែលសិក្សានៅមេរៀនចិត្តហ្នឹងគឺឃើញកន្លែងហ្នឹងហើយថាតើអកុសល12ផលិតអីហើយមហាកុសលហ្នឹងផលិតអីហើយផលហ្នឹងទៅណាហើយដល់ពេលផលវាឲ្យដល់ពេលឲ្យជាផលមកយើងមិនត្រេកមិនលោភៈឃើញទេជាប់ដល់ពេលអាផលមហាកុសលឲ្យលោភៈជាមួយផលហ្នឹងហ្នឹងមិនលោភធម៌4 4ល្អ4អាក្រក់ដល់ពេលអកុសលឲ្យមកវិញទោសៈខឹងជាមួយនឹងរបស់ដែលខ្លួនដែលចិត្តចិត្តសឹករូបដែលសាងឲ្យសោយសាងឲ្យសោយវិលទៅវិលមកហ្នឹងអញ្ចឹងពាក្យថាព្រមរៀនព្រមហ្នឹងគឺបើឃើញឡើយហ្នឹងគឺព្រមហ្មងសឹងសួរថាវាហេតុវាមកពីណាដែលរាល់ថ្ងៃនេះដែលកំពុងរស់នៅនេះទៅសើមានលៀបអត់លៀបទៅសើនិន្ទាមានយុះអត់យុះនេះហើយមួយទៀតអីគេលោកមានលៀបបាទសក់ទុកនេះដែលវាជួបរាល់ថ្ងៃនេះសូមមកពីណាអញ្ចឹងដូចយើងបាញ់ព្រួញឡើងទៅលើហើយធ្លាក់វិញត្រូវខ្លួនឯងបន្ទោសណាគេយើងអ្នកបាញ់ហ្នឹងនិយាយយើងក្នុងទីនេះបើសិនយើងនិយាយមានយើងមានខ្ញុំ ហើយបើយើងនិយាយក្នុងបុគ្គលាតឋានថាមានខ្ញុំមែនតែនចាមិនសត្វទាំងឡាយមានកម្មជារបស់ខ្លួនមិនអកុសល12មហាកុសល8ហ្នឹងវាមិនឲ្យផលមកហើយដល់ពេលយើងផលមកល្អទៅត្រេកអរទៅមិនជាប់ទៅទៀតហើយឃើញបតៈប្រទើស្មុកស្មាយឡើយហ្នឹងឯងវិលទៅវិលមកត្រឡប់ទៅត្រឡប់មកតែឯងនឹងឯងគ្មានមកវិណាទេហើយដល់ពេលកម្មចាស់ឲ្យផលមកទៅយើងមិនទទួលទេឃើញទេអញ្ចឹងនឹងឈឺកន្លែងហ្នឹងតែបើយើងរៀនយល់កន្លែងហ្នឹងឲ្យច្បាស់មែនតើគឺអត់ឈឺតែហ្មងពេលដែលអកុសលមកចុះវាសមនឹងទទួលហើយព្រោះយើងអ្នកផលិតបើនិយាយពីយើងណាយើងអ្នកផលិតហើយយើងអ្នកទទួលត្រូវតែព្រមអូដល់ទៅពេលមហាកុសលដែលឲ្យម្ដងវាសមហើយព្រោះខំណាដូចតែឥឡូវខំធ្វើការមួយថ្ងៃមួយថ្ងៃអត់ឈប់ទេស្រាប់ដល់ប្រាក់ខែគេបើកប្រាក់ខែឲ្យវាសមនឹងបានប្រាក់ខែហ្នឹងបើយើងទៅធ្វើការប្រឹងចិត្តដាច់ខ្យល់ថែមម៉ោងចិត្តងាប់ទៅធ្វើការឡើងពោះប៉ោងទៅភ្នែករូងមានស្អីអត់បានដេកយោពោះប៉ោងទៅខ្លាញ់ទេវាញុកហើយយើងដល់ពេលយើងទៅឃើញដល់ពេលអឺគណៈពេលថាវាសមបានជួនកាលអត់សមទៀតហ្នឹងអញខំធ្វើការចងប្រាក់ខែបាន1000ឧទាហរណ៍អញ្ចឹងណាបានលឿនហ្នឹងហ្នឹងហើយលឿនហ្នឹងលោភៈទៀតជាប់ទៀតឃើញបានលឿនហ្នឹងលោភៈដល់ពេលបានតិចអញ្ចឹងទោសៈឃើញឃើញទៅបាយភូមិរហូតទេហ្នឹងហើយអញ្ចឹងទៅដល់ពេលគណៈយើងនឹងថាយើងនិយាយមានអញនិយាយក្នុងបុគ្គលាតឋានណានិយាយក្នុងបញ្ញត្តិអញខំចង់ងាប់វាសមប៉ុណ្ណឹងហើយតែត្រេកអរអីចង់ដាច់ខ្យល់ទាំងអីហ្នឹងមែនទេអូដល់ពេលនៅអកុសលឲ្យផលម្ដងវាសមហើយបើខ្លួនអ្នកបាញ់ព្រួយឡើងលឿនវាធ្លាក់មកវាចំវាសមមុខហើយឃើញទេឃើញសមរហូតទេអញ្ចឹងអាបានក៏សមអាមិនបានក៏សមដោយលោកគ្រូតែងលើកមកថាយើងមុនដំបូងតែ0ខំររបានមួយដល់រអស់អាមួយហ្នឹងមិនសល់0វិញឃើញទេមានអីអស់ចាបើយើងធ្លាប់0ហើយហ្នឹងហើយអញ្ចឹងផលកម្មទាំងឡាយដែលហុចមកវិញហ្នឹងគឺយើងត្រូវតែព្រមគ្រប់កលៈទេសៈទាំងអស់អញ្ចឹងពាក្យថារៀនព្រមហ្នឹងមិនមែនព្រមដោយខំព្រមទេមានតែទទួលដោយតិចហ្មងទទួលដោយតិចគឺព្រមទទួលទាំងអិដ្ឋារម្មណ៍និងអនិដ្ឋារម្មណ៍ដែលប្រកបតាមរយៈទ្វា6អញ្ចឹងអ្វីដែលប្រកបរាល់ថ្ងៃហ្នឹងឃើញអត់អញ្ចឹងបានថាធម៌នេះគឺដាក់នៅក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងបានខ្ញុំថាជាថ្នាំផងជាឱសថការពារផងឃើញទេអញ្ចឹងសូមលោកគ្រូបន្ថែមលោកគ្រូសាធុខ្ញុំចាប់អារម្មណ៍សប្តាហ៍ថ្ងៃហ្នឹងយើងបានលើពាក្យមួយថាបច្ច័យគ្រប់បច្ច័យមិនគ្រប់ហ្នឹងហាក់ដូចជាពេញនិយមគ្រាន់ណាណាដូចทั้งបច្ច័យគ្រប់បានជួបបច្ច័យមិនគ្រប់ឲ្យជួបសោះពាក្យហ្នឹងល្អប៉ុន្តែត្រូវឆ្វេងយល់បន្ថែមទៀតបើយើងមិនយល់បន្ថែមទេប្រើបច្ច័យវាជំនួសឲ្យសំណាងអីណាណីទៀតឡោះអត់យល់ហ្នឹងហើយហ្នឹងហើយជាមួយនឹងការនិយាយហ្នឹងបើស្របជាមួយនឹងការយល់ច្បាស់នៅសភាវៈធម៌ផងគឺតិចល្អអាហ្នឹងជួបក៏តិចមិនជួបក៏តិចណាមិនทั้งបច្ច័យមិនគ្រប់សោះអត់បានជួបឲ្យចិត្តនឹងលឹកជ្រួលអាហ្នឹងប្រើពាក្យត្រូវតែយល់មិនត្រូវខ្វះអីអ្នកប្រើពាក្យត្រូវតែយល់មិនត្រូវណាហ្នឹងដូចធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អីជាដើមនេះតាមពិតពាក្យហ្នឹងគ្មានអីខុសទេបើពិតជាល្អមែនគឺអាសេចក្តីល្អហ្នឹងឯងដែលវាកើតឡើងដែលឈ្មោះថាបានកលៈហ្នឹងគឺក្នុងន័យថាតែល្អវាល្អហ្នឹងឯងវាមានអាល្អអាក្រក់អីណាឲ្យប្រកាសថានឹងជាកុសលមែនតែកុសលមែនល្អហ្នឹងឯងហើយបើកុសលកើតឲ្យមិនល្អមកចិត្តឥឡូវយើងគិតមើលធ្វើអាក្រក់បានអាក្រក់ហ្នឹងក្នុងន័យថាតែធ្វើអាក្រក់វាអាក្រក់ហើយហ្នឹងគឺអាក្រក់នឹងឯងគឺអកុសលចិត្តដែលវាកើតនឹងឯងទោសៈដែលកំពុងតែដុតរោលរាគៈកំពុងដុតរោលចិត្តនឹងឯងដែលអាក្រក់ដែលកំពុងប្រព្រឹត្តទៅនឹងឯងបញ្ជួនកាលយើងនិយាយពាក្យហ្នឹងតែអាបំណងយើងចង់បានផ្សេងធ្វើល្អបានល្អតែខំធ្វើល្អអញ្ចឹងទៅគេសរសើរអីទៅណោះទៅអញ្ចឹងវិញយើងក្នុងន័យយើងអញ្ចឹងវិញដល់បានការសរសើរបានគេថាមកអញខំធ្វើចង់ងាប់ នឹងអត់បានការសើថាឲ្យទៀតគេនេះនិយាយពាក្យត្រូវទេបាទទិដ្ឋិនេះវាអត់ត្រូវអញ្ចឹងហើយបានត្រូវយកពាក្យហ្នឹងយកមកជជែកគ្នាដែលពពុទ្ធថាធម្មសាកឆាហ្នឹងវានាំមកនៅមង្គលហ្នឹងគឺត្រង់ដូចថាយើងយល់វាមិនខុសហ្នឹងណាឧទាហរណ៍ដូចជាពាក្យពពុទ្ធត្រាស់ថាអត្តនាវកតាំងបាបាំងបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវៈសង្កលិសតិណាសៅមងខ្លួនឯងអត្តនាអកតាំងបាបាំងបើបុគ្គលមិនធ្វើបាបដោយខ្លួនឯងទេអត្តនាវៈវិសច្ចតិហើយមនុស្សនិយាយសរុបមកថាអូយើងកុំទៅធ្វើអាក្រក់ទៅវាគ្មានស្អីធ្វើតែល្អទេក្នុងនេះណាបាទលោកគ្រូមិនសួរថាកុំធ្វើអាក្រក់ហ្នឹងយល់អាក្រក់ហ្នឹងស្អីយល់ទេបាទហើយធ្វើតែល្អទៅហ្នឹងយល់ថាហ្នឹងល្អមែនអត់វាជាកុសលធម៌មែនអត់ដើរបាញ់សัตว์ហ្នឹងក៏ល្អដែរពីមុននោះបាទលោកគ្រូចេះកន្លែងហ្នឹងបើយើងបាញ់សัตว์ថាល្អតែកន្លែងហ្នឹងយើងដឹងថាអត់ល្អទេដោយសារច្បាប់គេចាប់លោកគ្រូច្បាប់ចាប់ហ្នឹងយើងមិនយល់ថាអកុសលណាយើងគ្រាន់ថាអើច្បាប់គេហាមនោះនោះបាទតែគ្រាន់ថាគណៈពេលហ្នឹងអត់ដឹងថាបាញ់ហ្នឹងតួអកុសលទេហ្នឹងហើយបាទយើងដឹងថាបៀតបៀនគេដឹងថាសម្លាប់គេអញ្ចឹងគេក៏ចង់រស់យើងក៏ចង់ដឹងតែប៉ុណ្្នឹងឯងដឹងប៉ុណ្្នឹងតែនៅតែសម្លាប់ដឹងហ្នឹងគេមិនថាដឹងដោយបញ្ញាទេបាទដឹងគ្រាន់តែនិយាយតគ្នាដោយមោហៈដដែលនោះបាទលោកគ្រូអញ្ចឹងបានពាក្យពពុទ្ធមួយមួយហ្នឹងយើងគិតថាអញ្ចឹងបានខ្ញុំឮពាក្យទាំងយើងកំណៅត្រឹមតែសតមយបញ្ញាចង់និយាយថាកុំតែស្ដាប់ទៅធ្វើផងអីចឹងណាអាហ្នឹងយើងយកទិដ្ឋិយើងយកទៅដាក់ទៀតហើយពពុទ្ធមិនមែនឲ្យតែស្ដាប់មែនស្ដាប់សិក្សារៀនសូត្រហើយត្រួតត្រងឃើញទេស្វាត់ជាត្រួតត្រងហើយត្រូវសង្កេតអត្ថន័យឲ្យជាក់ឲ្យប្រកបបើយើងស្ដាប់ត្រឹមតែមកស្ដាប់ឲ្យអត់ខ្វល់ចំពោះអត្ថន័យហ្នឹងវាចង់បានន័យថាម៉េចមែនតើហ្នឹងអាហ្នឹងវាបានត្រឹមតែស្ដាប់មែនហើយឃើញវាតតគ្នាក្នុងការដែលឲ្យព្រះសទ្ធំនឹងរីចម្រើនទី1គឺសកច្ចំធម្មំសនាតិស្ដាប់ដោយគោរពកន្លែងស្ដាប់ហ្នឹងគឺបូកនឹងការរៀនហ្នឹងផងហ្នឹងហើយការរៀនការស្ដាប់ហ្នឹងសកច្ចំធម្មំសច្ឆេយន្តៈហើយស្វាត់ជាដោយសេចក្តីគោរពហ្នឹងហើយសកច្ចំធម្មំថេរិនតៈហើយត្រួតត្រងទុកពុទ្ធដីកាមួយម៉ាត់មួយម៉ាត់ហ្នឹងដែលយើងចេះចាំហ្នឹងកុំឲ្យវារបូតរបេះទៅវិញត្រួតត្រងទុកដោយសេចក្តីជ្រះថ្លាធ្វើឲ្យចិត្តយើងហ្នឹងคล้ายជាចេតដីតម្កល់ធម៌ឃើញទេអហើយមួយទី4ហ្នឹងសកច្ចំធម្មំឧបបរខន្តិមានន័យថាត្រូវសង្កេតអត្ថន័យមួយមួយហ្នឹងឲ្យវាច្បាស់ហើយចូលទៅសង្កេតចូលទៅពិនិត្យបានបើមិនគិតមិនពិចារណាច្បាស់ដែរអង្គុយស្ដាប់ធ្វើហីហីអញ្ចឹងហីហីច្បាស់ឃើញទេអាហ្នឹងដែលយើងនិយាយថាកុំត្រឹមតែសតមយបញ្ញាយើងវាមិនយល់ពីអត្ថន័យនៃសតមយបញ្ញាមានប្រយោជន៍យ៉ាងម៉េចមកនោះចេះគិតថាគ្រាន់តែស្ដាប់វាមិនចេះសម្រេចធัวអីទេខ្ញុំចង់សួរទៅវិញថាព្រះ45ភាសាធ្វើអីព្រះដើរធ្វើអីព្រះបាទហើយបងធ្លាប់អាន3ដកខ្លះខ្លះហ្នឹងព្រះដើរធ្វើអី45ភាសាដើរធ្វើអីដើរអានទីនេះគឺព្រះដើរនិយាយគ្រូហ្នឹងហើយនិយាយឲ្យណាគេឲ្យស្ដាប់ហើយក្រៅពីឲ្យស្ដាប់ហ្នឹងអត់មានឲ្យធ្វើអីអត់អត់មានគាត់តែស្ដាប់ហើយពិចារណានៅអ្វីដែលបានស្ដាប់ហ្នឹងគ្រូហ្នឹងហើយមានគេរួចរំដោះដោយសារស្ដាប់ហ្នឹងឯងបាទក្នុង3ដកមានបាទច្រើនគ្រូមកកកហ្នឹងប៉ុន្តែពិតណាស់ថាវាមិនមែនស្ដាប់ត្រឹមតែស្ដាប់ទេស្ដាប់ហ្នឹងវាជាបច្ច័យឲ្យកើតបន្តទៀតបាទប៉ុន្តែវាត្រូវអាស្ដាប់ហ្នឹងដំបូងបាទស្ដាប់ពាក្យពុទ្ធហ្នឹងហើយបានវាបានទុនទៅពិចារណាហើយបើមិនបានស្ដាប់ពាក្យព្រះអង្គផងបានទុនអីទៅពិចារណាឃើញទេដល់ពេលសង្កេតអត្ថន័យច្បាស់ហើយវាជាបច្ច័យតបដិបច្ចន្តិនឹងបដោយប្រតិបត្តិដោយសេចក្តីគោរពអញ្ចឹងបើស្ដាប់មកអត់បានស្វាត់ជាអត់បានត្រួតត្រងអត់បានចាំទុកដោយសេចក្តីជ្រះថ្លាស្ដាប់ឲ្យនៅ blur វាអត់ច្បាស់ណាតើវាមានជាបច្ច័យអីឲ្យប្រតិបត្តិត្រូវកើតទេវាអត់ហ្នឹងហើយបើសិនជាសង្កេតពិនិត្យឃើញថានឹងវាពិតជាអញ្ចឹងច្បាស់ហើយ អាតួបញ្ញាថ្នាក់បដិបត្តិហ្នឹងវាកើតដែរនៅឧទាហរណ៍ឥឡូវយើងវិលមកសតិប្បដ្ឋានវិញហ្នឹងហើយហើយវាមានគាថាដែលស្របនឹងកន្លែងបងអូនដុកទ័រនិយាយមិញថាអាផ្លូវទៅនរកហ្នឹងវាច្បាស់ចែសអញ្ចឹងណាដូចពាក្យព្រះអង្គថាកិច្ចឆោមនុស្សបដិលាភោឬក៏ទុលភញ្ចមនុស្សតាំងឬក៏កិច្ចឆោមនុស្សបដិលាភោការត្រឡប់បានអត្តភាពមនុស្សមកវិញហ្នឹងគឺជាការលំបាកគេស្របហ្នឹងហ៎បាទអញ្ចឹងដើម្បីឲ្យយល់ថាការត្រឡប់បានអត្តភាពមនុស្សមកវិញគឺការលំបាកវាទល់តែមើលអាវិលអាធัวដែលវាវិលពីវត្តដាក់ហ្នឹងវត្តដាក់ដែលវិលហ្នឹងកម្មវត្តដាក់និងវិបាកវត្តដាក់ហ្នឹងអកុសលវត្តអកុសលវត្តដាក់ហ្នឹងវាឲ្យកើតអកុសលវិបាកវត្តដាក់បាទកុសលវត្តដាក់វាវិលឲ្យទៅឲ្យផលជាកុសលវិបាកវត្តដាក់បាទឃើញទេប៉ុន្តែតាំងពីព្រឹកដល់ល្ងាចយើងមើលមើលកុសលច្រើនទេអត់សូវមានតិចបំផុតណានឹងរៀនផងនឹងរៀនផងអេយើងរៀនបានដឹងហ្នឹងហ្នឹងហើយយើងរៀននេះបានត្រឹមដឹងហ្នឹងតែបើយើងមិនរៀនយើងគ្រាន់បើរហូតមែនទេបាទលោកគ្រូកុំតែធ្វើអាក្រក់ទៅមិនស្គាល់ស្អីអាក្រក់ប៉ុណ្ណាបាទបានស្គាល់ស្អីរឿងអាក្រក់ហ្នឹងហើយគាត់អាជំនឿផ្ដេសផ្ដាស់មួយលះមិនបានផងបាទនៅភ័យនៅព្រួយបរមអកុសលកើតព្រាចអញ្ចឹងហើយបានខ្ញុំមានអតីតកូនសិស្សខ្ញុំមួយឲ្យរៀនបរមត្តធម៌ឲ្យស្គាល់ថាស្អីកុសលស្អីជាអកុសលពីព្រោះការបដិបត្តិធម៌គោលដៅខ្ពស់បំផុតហ្នឹងគឺដើម្បីលះកិលេសបាទហ្នឹងហើយហើយឲ្យស្គាល់កិលេសខ្ញុំចង់ឲ្យស្គាល់កិលេសហើយថាយើងទៅវៃមួយអីគេហ្នឹងទៅវៃមួយស្អីឲ្យរៀនលោភមូលចិត្ត8រៀនអត់ចេះបាទសួរអកុសលចិត្ត12ឲ្យរាប់ប្រាប់អត់ចេះហ្នឹងហើយទៅបញ្យល់មិនចឹងហើយលោកចង់ទៅតែព្រៃបាទលោកថាអត់ចង់រៀនចង់ទៅបដិបត្តិហ្មងអញ្ចឹងហ្មងបាទឈ្មោះលោកផ្ដើមដល់អក្សររខ្ញុំមិនចង់ថាឈ្មោះឲ្យរៀនខ្ជិលអីចឹងខ្ញុំចិត្តថាហាមដំបូងហ្នឹងខ្ញុំចេះហាមណាព្រោះអង្គឯងទៅបដិបត្តិក្នុងព្រៃហ្នឹងដើម្បីបានអីហើយដើម្បីកំចាត់អីនឹងទៅរកចិត្តស្ងប់អាស្ងប់នឹងស្ងប់ស្អីកុំឲ្យវាខ្វល់ខ្វាយមួយអារឿងក្នុងលោកនេះច្រើនពេកណែបើទៅជាចឹងតាមពិតលោកមិនមែនទៅដោយជ្រះថ្លាមកវាលោកធុញហើយអាធុញមិនតោសៈវាមិនស្គាល់អាតួតោសៈហ្នឹងទៀតបាទហើយច្រឡំថានឹងសង្វេគហ៎បាទអញ្ចឹងខត់មិនស្ដាប់ទៅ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 កម្រងគេទៅដាក់ប្រហែលឆ្នាំក្នុងព្រៃគេអត់មកវិញងាប់ក្នុងព្រៃហ្នឹងមកបាទដល់ទៅទៅវាជួបអនិច្ចារម្មណ៍ច្រើនជាងក្នុងនេះទៀតនៅកន្លែងហ្នឹងនៅវត្តមនីរតនារាមអញ្ចឹងហាន់ស្រាប់មានកន្លែងសឹងស្រាប់ដល់ពេលរៀនរៀនណាមានទឹកមានភ្លើងប្រើស្រាប់អាហ្នឹងហើយមិនស្គាល់កិលេសដល់លោកទៅនៅព្រៃរបស់លោកណាអាទឹកក៏គ្មានអាភ្លើងក៏គ្មានចង្ហាន់ដើរមកបិណ្ឌវាអត់បានមានបានបានអាទឹកសឹកបាត់ដោយភិក្ខុសុំព្រះអង្គ3ដងទៅលុបស្វាយដែលឃើញតំណងបដិបត្តិលោកគ្រូហ្នឹងហើយហ្នឹងហើយទៅមិនដឹងប្រយុទ្ធមួយស្អីវាអត់ដឹងប្រយុទ្ធមួយស្អីហើយមកវិញរំសក់នោះទុកវែងវែងណានៃដោយអាក្មេងកាប់ដាវតែមើលមិនស្គាល់កិលេសទៅបដិទៅប្រយុទ្ធមួយស្អីបាទសូម្បីតែគេរៀនបាញ់កាភ្លើងធំនោះក៏ត្រូវរៀនដែរណាមានជាបាញ់ចោលគ្រាប់ហ្នឹងហើយអញ្ចឹងបានថារងថ្ងៃមនុស្សមើលងាយបរិយ័តច្រើនអញ្ចឹងណាហើយអ្នកដែលមើលងាយបរិយ័តហ្នឹងគឺមិនរៀនបរិយ័តហ្នឹងហើយហើយសូម្បីតែរៀនបរិយ័តហើយមើលងាយបរិយ័តវិញហ្នឹងគឺមិនយល់បរិយ័តហ្នឹងហើយមិនបានរៀនដោយត្រឹមត្រូវហ្នឹងហើយរៀនយូរយូរបែកងាងបាទបែកងាងទៅណាយល់ខ្លួនឯងរៀនយូរយូរដូចដូចដូចហូបផ្លូវជីងចាក់ទុកមិនឃើញអីចឹងណាមានថាហ្នឹងហើយកន្លែងផ្ដើមឃើញដល់កន្លែងបញ្ចប់អត់ឃើញគ្រូបាទវាមិនប្រកាសថាការរៀនហ្នឹងវាសិតតែត្រឹមត្រូវដែរវាផ្ដើមថាតើរៀនដោយសទ្ធាឬអត់ហ្នឹងវិលមកអ្វីដែលខ្ញុំនិយាយបាទលោកគ្រូកាលណាបើយើងរៀនដោយសទ្ធាណាពុទ្ធវចនៈមួយមួយដែលយើងរៀនទៅដល់បំណងព្រះអង្គគឺវាសំតពលពាក្យថាជ្រះថ្លាណាស់ព្រះអង្គមែនហ្នឹងបាទ សំតពោលទៅភ្លឺហ្មងព្រះអង្គអញ្ចឹងមកកន្លែងខ្លះវាសើព្រឺសបល់យើងរៀនទៅវាមិនគួរថាអីមានបុគ្គលក្នុងលោកនិយាយចឹងណាដូចថាអានឹងអាចកំបាំងផុតស្រាប់ព្រះអង្គបើកមកភឹងអានឹងចឹងសោះហ្នឹងហើយយើងរៀនវាមិនដល់ថ្នាក់នងណាបាទរៀនចាំតែពាក្យដូចតែស្វាបានដូងអញ្ចឹងមែនទេបាទស្វាបានដូងដុំបាទហ្នឹងហើយឮគេថាផឹកទឹកដូងទល់យកពីដូងហ្នឹងដបងគេត្រូវបកអីវាចេះបកអញ្ចឹងទៅបកឲ្យដល់អាលីហើយធ្វើម៉េចទៀតវាទល់តែបំបែកអាហ្នឹងទៀតបានដូងអាបានទឹកផឹកមានអាស្វាវាបោកភឹងដល់ភើខ្ចាយអស់លីមានបានផឹកស្អីទៀតបាទដូចមនុស្សខ្លះរៀនដោយតណ្ហាអេគេថារៀនបរិយ័តហ្នឹងល្អរៀនពុទ្ធវចនៈហ្នឹងល្អអញរៀនយូរហើយនៅតែពិបាកចិត្តបាទរៀនយូរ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 អញទិញលឹងចាប់ណាចាំណីអាហ្នឹងហើយរៀនដូចស្វាបាដងចឹងរៀនទៅកាន់តែឆេះទៅចេះទៅហ្នឹងហើយហ្នឹងហ្នឹងវាមិនរៀនដោយសេចក្តីជ្រះថ្លាពុទ្ធត្រូវការតែមួយទេជ្រះថ្លាហើយកាលណាជ្រះថ្លាយើងមានអាចង់និយាយថាភាពអំណត់របស់យើងមិនទន្ទឹងរង់ចាំផលទេបាទហ្នឹងរៀនតាមដំណើរដូចយើងដោះអំបោះចម្ពាក់តាមស្រួលអញ្ចឹងណាណាអត់មានប្រកាច់ប្រកិនចង់ទៅដល់ណាភ្លាមទេបាទហ្នឹងតាមស្រួលម្ដងតិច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 ជ្រះថ្លាទៅជ្រះថ្លាទៅវិញព្រះអង្គថាធម្មវិន័យហ្នឹងជ្រេដូចមហាសមុទ្រចឹងឃើញទេម្ដងតិចម្ដងតិចជ្រៅទៅជ្រៅទៅហ្នឹងហើយមិនចេះធុញទ្រាន់ទេរៀនទៅកាន់តែជ្រះថ្លាទៅរៀនទៅកាន់តែជ្រះថ្លាទៅជ្រះថ្លាហ្នឹងមិនមែនគ្រាន់តែសប្បាយចិត្តមិនទេចិត្តហ្នឹងវាស្រឡះបាទស្រឡះចាក់សេចក្តីប្រកាន់ហួងហែងច្រើនហ្នឹងចេះរស់នៅជាមួយនឹងអារម្មណ៍ហ្នឹងឯងព្រោះយើងទៅណាក៏មានអារម្មណ៍6ហ្នឹងដែរបាទហ្នឹងហើយមេគាព្រះអង្គអញ្ចឹងខ្ញុំចង់ជម្រាលមកក្នុងសតិប្បដ្ឋានហេតុអីបានជាព្រះអង្គត្រាស់ថាអាយ៉ាងមេកោឯកាយណោនេះផ្លូវនេះគឺជាផ្លូវឯកតែមួយប្រព្រឹត្តទៅដើម្បីកំចាត់បងនឹងសេចក្តីទុក្ខនិងទោមនស្សសេចក្តីចង្អៀតចង្អល់ផ្សេងផ្សេងដើម្បីបាននៅអរិយមគ្គអង្គ8ដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានហេតុអីដល់យើងមើលពិនិត្យឃើញកិច្ចប្រតិបត្តិសតិប្បដ្ឋានក្នុងជីវិតប្រចាំថ្ងៃហ្នឹងណាកុសលវាកត់ច្រើនបាទមានតែផ្លូវនឹងមួយមែនដល់ពេលយើងដំបូងយើងរៀនពាក្យព្រះអង្គថាអញ្ចឹងព្រះអង្គថាមានតែផ្លូវនឹងមួយឯងតែយើងមិនបាច់យកទៅឆ្លោះមួយនរណាថាអេផ្លូវដទៃអត់មានតែផ្លូវនេះប៉ុន្តែឲ្យយល់សិនថាហេតុអីបានជាសតិប្បដ្ឋាននឹងជាផ្លូវតែមួយដល់យើងពិនិត្យមែនតែនទៅក្នុងនឹងព្រោះជាផ្លូវដែលកុសលកោតច្រើនជាទីបំផុតបាទបើយើងបណ្ដោយចិត្តយើងតាមអំណាចកិលេសរបស់យើងណាយើងធ្វើបុណ្យដែរមិនមែនថាយើងមិនធ្វើទេ បាទក្នុងមួយឆ្នាំយើងធ្វើម្ដងពីរដងអញ្ចឹងទៅណាឬដាក់បាតរាល់ថ្ងៃក៏ដោយយើងដាក់តែមួយផ្លេតទេ បាទ មួយថ្ងៃទល់យប់ហ្នឹងយើងដាក់បាតមួយផ្លេតអាថ្ងៃពេលបបិណ្ឌហ្នឹងហ្នឹងហើយប៉ុន្តែតាំងពីយប់ទៅទៀតគ្មានកុសលកើតលលីង បាទ ហេប៉ុន្តែដល់តែសតិប្បដ្ឋានបដិបត្តិតាមទ្វារទាំង6ហ្នឹងអារម្មណ៍អីក៏អាចកុសលកើតឡើងបាន ដែរចិត្ត ហ្នឹងហ្នឹងទោះបីជាចិត្តខឹងក៏ដោយ បាទ ក៏អាចសតិរលឹកដឹងថាជាចិត្តប្រកបដោយទោសៈខណៈហ្នឹងកុសលបានសំទុកបន្តិច បាទ អាម៉េចគ្រាន់តែរលឹកអញ្ចឹងទីមួយយើងជ្រះថ្លាមួយព្រះអង្គបើយើងមិនជ្រះថ្លាជាមួយឱវាទរបស់ព្រះអង្គយើងរលឹកអាហ្នឹងអត់កើតទេ បាទ យើងទុកចិត្តព្រះអង្គហើយបានយើងគ្រាន់តែខឹងកើតឡើងយើងរលឹកដឹងថានេះជាទោសៈបើយើងអត់ទុកចិត្តព្រះអង្គទេដឹងយកទៅរលឹកធ្វើអី បាទ ឃើញអាពុទ្ធានុសតិហ្នឹងក៏វាកើតក្នុងខណៈហ្នឹងដែរ បាទ ពីព្រោះពាក្យហ្នឹងគ្មានពាក្យពីណាដែលពាក្យព្រះអង្គហ្នឹងឯង បាទ រាគៈកើតឡើងចង់បានចង់បានចង់បានរលឹកដឹងថានេះជារាគៈអាម៉េចបាននឹកទៅកើតមានព្រះអង្គនៅក្នុងចិត្តដូចចាំដាស់តឿនយើងអញ្ចឹងដាស់តឿនកូនរាគៈហើយប្រៀបអញ្ចឹងណាដល់ពេលដែលទោសៈកើតឡើងក៏រលឹកដឹងថាអូចិត្តប្រកបដោយទោសៈកំពុងប្រាកដហាក់ដូចជាព្រះអង្គមកដាស់តឿនយើងថាកូនណាទោសៈកំពុងតែកើតហើយ បាទលោកគ្រូ អស្ចារ្យណាស់ បាទ ព្រោះអារម្មណ៍ជាស្អីកើតឡើងក៏ជាបច្ច័យឲ្យកុសលកើតម្ដងតិចម្ដងតិចម្ដងតិចវាបានតិចបានច្រើនតាមការសន្សំណាប៉ុន្តែឃើញថាវាអត់មានវិធីណាដែលកុសលចម្រើនឡើងច្រើនជាងសតិប្បដ្ឋានបដិបត្តិមែន បាទ ប៉ុន្តែវាផ្ដើមដោយចេះអង្គធម៌ដែរបើមិនយល់បរមត្ថធម៌នឹងទេអានឹងប្រកាសជាស្វាបានដងទៀតទេទោះបីរៀនចប់សតិប្បដ្ឋាននឹងក៏ដោយ បាទគ្រូ នឹងអញ្ចឹងហើយបានខ្ញុំអឺចេះតែពយល់ធម៌យ៉ាងម៉េចក៏ដោយខ្ញុំដេញឲ្យទៅរៀនឲ្យបានអង្គធម៌មកចាំមករៀនធម៌ប្រុសប្រុសហ្នឹង បាទ ហ្នឹងហើយមិនមែនរៀនគ្រាន់តែរៀនទៅគ្រាន់តែស្ដាប់ទៅអត់ទេវាយកមកបដិបត្តិក្នុងជីវិតប្រចាំថ្ងៃនោះណាអាហ្នឹងហើយជាកិច្ចបដិបត្តិសតិប្បដ្ឋានក្នុងជីវិតប្រចាំថ្ងៃវាមិនមែនតែរឿងមួយយ៉ាងទេអញ្ចឹងបាននៅក្នុងបព្វៈមួយមួយព្រះអង្គប្រើពាក្យថាបណចបរាំងពាក្យដតីនៅមានទៀត បាទគ្រូ វាមិនមែនងាប់កាឡាទៅធ្វើតែតាមនេះតាមនោះដូចយើងរៀនតិចហ្នឹងទេ បាទ ហ្នឹងហើយនិយាយរួមនៅក្នុងបញ្ចខណ្ឌហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងណាសុទ្ធតែជាអារម្មណ៍របស់សតិប្បដ្ឋានវិបស្សនាទាំងអស់លើកលែងតែលោកុត្តរៈទេ បាទ លើកលែងតែមគ្គ4ផល4នេះដែលមិនមែនជាធម៌ដែលយកមកពិចារណាក្នុងជីវិតបច្ចុប្បន្នព្រោះអីពីព្រោះវាមិនមែនជាការរស់នៅរាល់ថ្ងៃអានោះវាជាគណៈបហាកលេសទេតែអាគណៈរាល់ថ្ងៃនេះទោះបីជាកាមាវចរៈចិត្តក៏ដោយមហកតៈចិត្តក៏ដោយសុទ្ធតែជាអារម្មណ៍របស់សតិប្បដ្ឋានវិបស្សនាបានទាំងអស់ព្រោះសុទ្ធតែជាធម៌តាំងនៅក្នុងត្រៃលក្ខណ៍ បាទ មិនទៀងជាទុក្ខជាអនត្តាហើយវាកើតច្រើនដងណាទៅអាចពិចារណាបានកុសលក៏ដោយអកុសលក៏ដោយវិបាកក៏ដោយឃើញទេវាមិនមែនតែចិត្តដោយប្រកបដោយកិលេសទេតោសង្វាក៏ដោយវីតតោសង្វាក៏ដោយចិត្តនឹងប្រកបដោយតោសៈក៏ដោយចិត្តនឹងប្រះចៈតោសៈវិញក៏ដោយវាត្រឹមតែជាចិត្តរហូតអញ្ចឹងមិនមែនថាពិចារណាតែពេលអត់ខឹងឬក៏ពេលខឹងទេខឹងក៏ពិចារណាបានពេលឈប់ខឹងក៏ពិចារណាបានពេលរាគៈក៏ពិចារណាបានពេលលែងមានរាគៈក៏ពិចារណាបានឃើញទេអញ្ចឹងវាអត់មានលេសបើយើងរៀនឲ្យដិតដល់កន្លែងហ្នឹងអត់មានលេសថាខណៈណាដែលយើងប្រតិបត្តិធម៌អត់បាននោះទេ បាទ ប៉ុន្តែសំខាន់យល់ត្រូវអត់ បាទ ហ្នឹងហើយចាណាឲ្យមែនទេមើលតើមានវិធីណាដែលធ្វើឲ្យកុសលកើតឡើងទៅជាឧបនិស្ស័យញឹកញាប់ជាងសតិប្បដ្ឋានវិបស្សនាហ្នឹង អត់មានផ្លូវលោកក៏ប៉ុន្តែសតិប្បដ្ឋានវិបស្សនាហ្នឹងប្រសិនបើមិនមានចិត្តចេតសិកទេមិនដឹងទៅសតិប្បដ្ឋានអីលោកគ្រូ អញ្ចឹងបានថាយើងឥឡូវដែលខ្ញុំឧបមាថាការរៀនយកនៅចិត្តចេតសិករូបហ្នឹងប្រៀបដូចពួកយើងសិតតែ international student បាទ international មានន័យសិស្សបរទេស បាទ ព្រោះយើងមិនមែនកើតស្រុកព្រះណា បាទ យើងកើតស្រុកមិនមែនស្រុករបស់ព្រះហើយភាសាធម៌ភាសារបស់ព្រះអរិយៈ បាទ អញ្ចឹងយើងត្រូវរៀនភាសាព្រះអរិយៈហ្នឹងគឺចិត្តចេតសិករូបហ្នឹងបើទោះជាយើងមិនចេះភាសាបាលីច្រើនក៏ដោយប៉ុន្តែយ៉ាងហោចក៏យើងចេះភាសាដែលចូលទៅដល់អង្គធម៌ហ្នឹងដែរហៅថា technical term មានន័យថាយើងចេះពាក្យបច្ចេកទេស បាទ ហ្នឹងហើយដើម្បីអីដើម្បីចូលទៅដល់អាកិច្ចអនុវត្តហ្នឹងហ្នឹងហើយរាល់ថ្ងៃគេមិនតន់យល់ថាការរលឹកដឹងនៅសភាវៈធម៌ប្រចាំថ្ងៃហ្នឹងគឺជាកិច្ចប្រតិបត្តិសតិប្បដ្ឋានវិបស្សនាហ្នឹងដល់ឡើយទេគឺត្រូវតែរៀបចំយ៉ាងនេះយ៉ាងនោះបានគេហៅថាបដិបត្តិអាហ្នឹងគេអ្នកថាប៉ុន្តែដែលពុទ្ធបរិញ្ញាមកឲ្យយើងប្រតិបត្តិរាល់ថ្ងៃនោះគណៈទោសៈកើតឡើងហ្នឹងគណៈរាគៈកើតឡើងហ្នឹងគណៈធម៌ដែលកំពុងប្រាកដហ្នឹងសុទ្ធតែជាអារម្មណ៍ដែលប្រព្រឹត្តទៅនៅក្នុងត្រៃលក្ខណ៍បានទាំងអស់ឃើញទេ បាទលោកគ្រូ គ្រាន់ថាសម័យព្រះគេអត់ទាំងរៀនអាហ្នឹងផងខ្ញុំប្រៀបធៀបថាឧទាហរណ៍ថាបើយើងទៅចូលសាកលវិទ្យាល័យមួយដែលគេនិយាយភាសាមួយហ្នឹងណាឧទាហរណ៍ភាសាអង់គ្លេសហ្នឹងណាបើក្មេងហ្នឹងកើតនៅអូស្ត្រាលីដូចសុជាតិអញ្ចឹងគាត់មិនបាច់រៀនអា IL ហ្នឹងទេ បាទ អាភាសាជាគេហៅថាអឺ academic ភាសាបច្ចេកទេសមិនបាច់ទេព្រោះគេកើតឡើងប្រើភាសាហ្នឹងហើយអញ្ចឹងគេអត់មានអារម្មណ៍ថាពិបាកក្នុងការដែលគេស្ដាប់គ្រូពយល់ទេពយល់អីយល់ដល់បេះដូងអញ្ចឹងបានសម័យពុទ្ធកាលហ្នឹងគេស្ដាប់ព្រះអង្គនេះវាយល់ដល់បេះដូងពាក្យមួយមួយហ្នឹងព្រះអង្គចង់សំដៅអីចុះបើយើងនៅប្រទេសខ្មែរយើងដែលយើងចង់ទៅរៀនអូស្ត្រាលីចង់ទៅរៀននៅអាមេរិកអត់ចេះភាសាអង់គ្លេសសោះយើងចូលទៅស្ដាប់គ្រូបានទេអត់ទេអញ្ចឹងដូចគ្នាពាក្យព្រះអង្គសូម្បីក្នុងប្រសូតគេថាមួយមួយហ្នឹងអត់បាតគ្រឹះគឺចិត្តចេតសិករូបហ្នឹងស្ដាប់បានតែលឺឯងហើយយកទិដ្ឋិខ្លួនឯងយកទៅដាក់ភ្លាម បាទ ពីព្រោះវាសិតតែមានអនធម៌នៅក្នុងហ្នឹងអញ្ចឹងហើយបានជាអ្នកមួយចំនួនគាត់ថាស្ដាប់បានតែស្ដាប់ហ្នឹងវាមិនអាចភាវនាបានអីចឹងណាដោយសារអីដោយសារយើងស្ដាប់ត្រឹមតែស្ដាប់មែនព្រោះយើងអត់ស្គាល់ធម៌វាអត់អាចជាបច្ច័យឲ្យដល់នៅកិច្ចបដិបត្តិដ៏សមគួរតាមធម៌ក្នុងជីវិតប្រចាំថ្ងៃហ្នឹងមែន នឹងចឹងបាទលោកគ្រូអញ្ចឹងឃើញថាផ្លូវដែលទៅអបាយភូមិហ្នឹងមិនងាយមកវិញបានទេបើយើងនិយាយពីកុសលនិងអកុសលដែលកើតក្នុងជីវិតប្រចាំថ្ងៃនេះគ្រាន់តែរលឹកឃើញហ្នឹងក៏មិនអាចថាមករួចទេលោកព្រោះវាកុសលតិចពេកមែនលោកគ្រូបើលោកធម៌8បាក់បោកមកត្រូវល្អទៅលោភៈមិនល្អទៅទោសៈលោកឃើញទេអញ្ចឹងគឺល្អិតទេគឺនៅរហូតអញ្ចឹងរឿងទៅអបាយភូមិហើយមិនងាយមកវិញទេអញ្ចឹងសួរថាបើមានសតិប្បដ្ឋានដល់ត្រឹមត្រូវលោកគ្រូរៀនត្រឹមត្រូវសតិប្បដ្ឋានយ៉ាងត្រឹមត្រូវទៅកុសលក៏វាទៅបជាកន្លែងហ្នឹងគ្រូបជាកន្លែងហ្នឹងកន្លែងទោសៈដឹងថាទោសៈលោភៈដឹងថាលោភៈហើយកណៈរលឹកដឹងណាអាគាត់នឹងមកដឹងហ្នឹងកន្លែងហ្នឹងមិនវាស្រួលខាងក្នុងគ្រូកន្លែងហ្នឹងដែលស្រួលខាងក្នុងណាអញ្ចឹងកាលណាស្រួលបានហ្នឹងក៏តែចិត្តស្រួលបានហ្នឹងបើកុសលអត់កើតវាអត់ស្រួលទេអញ្ចឹងឃើញកុសលហើយនឹងអកុសលបជាគ្នាតែបើអត់បានសិក្សាអត់មានសតិប្បដ្ឋានណាអកុសលសតទៅធ្លុញហ្មងវាកើតលុតកើតលុតមិនតែសិតតែអកុសលទាំងអស់ដល់អកុសលវាច្រឡំបាទវាច្រឡំថាអត់អីណាច្រឡំស្មានតែបនរហូតសូម្បីយូរយូរធ្វើបនធំមួយបាទជួនកាលរស់ពេលជ្រះថ្លាអត់ឃើញណាឡាយខ្វល់អត់ដឹងថាហ្នឹងអកុសលទៀតឃើញទេបាទហើយពេលដល់ពេលវាវាជ្រឿតដែលឃើញត្រីឡើងឯងត្រីឡើងលោកជ្រឿតសិតតែអកុសលទាំងអស់ចុះទោសៈលោភៈទោសៈលោភៈទោសៈលោភៈសុទ្ធក៏ប៉ុន្តែបើបានសិក្សាតាមមាគ៌ាព្រះអង្គដ៏ត្រឹមត្រូវហើយយកសតិប្បដ្ឋានទៀតមានសតិប្បដ្ឋានទៀតឃើញកុសលអកុសលឃើញវិជ្ជាគ្នាកុសលឲ្យឆ្លាស់គ្នាឃើញឆ្លាស់កាលណាសតិនោះគឺឆ្លាស់ឆ្លាស់ឆ្លាស់អញ្ចឹងអាផ្លូវទៅអបាយភូមិវា50 50ដែរលោកគ្រូបើសិនបើសតិមាំឥឡូវយើងរលឹកទាញមកវិញថាពេលដែលលោភធម៌បាក់បោកត្រូវលោភធម៌8ហ្នឹងគឺកុសលនិងអកុសលនឹងឯងហើយវាបានមកពីណាបានមកពីមហាកុសលនិងអកុសលនឹងឯងឃើញទេអញ្ចឹងគណៈនៅពេលដែលអ្វីដែលមកជួបតាអារម្មណ៍ដែលជួបតាមទ្វារ6ហ្នឹងអារម្មណ៍ដែលដឹងតាមទ្វារ6ហ្នឹងជាអារម្មណ៍ដែលប្រាថ្នាទៅយើងលោភៈមិនប្រាថ្នាបើយើងអារម្មណ៍ដែលប្រាថ្នាលោភៈអារម្មណ៍មិនប្រាថ្នាទោសៈឃើញទៅបាយភូមិត្រង់ភ្លឹងចុះប្រសិនបើយើងរៀនបានត្រឹមត្រូវហើយមានសតិប្បដ្ឋានទៀតឬការរលឹកដឹងអារម្មណ៍ដែលមិញជាទីប្រាថ្នាមកប៉ះនឹងតាមទ្វារ6ហ្នឹងវាសមហើយឃើញយើងព្រមទេសមហើយហើយឡើយហ្នឹងមានទោសៈកើតដែរឃើញអត់ទេកសលដល់ពេលអារម្មណ៍ជាទីប្រាថ្នាមកជួបសមបានហើយឃើញសមរហូតទេអញ្ចឹងអាជួបនៅអកុសលក៏សមគេហៅថាយាយមុខចាស់ក៏ទទួលយកគេទៅសារថាស្អាតក៏ទទួលយកព្រោះសមស្អាតទេខំសាក់ចាំខំផាត់មុខដែរព្រោះសមគេថាស្អាតមែននេះត្រូវព្រមតែអត់ញ័រទេដល់ពេលគេថាមុខចាស់សមចាស់អាយុប៉ុណ្ណេះហើយសមគេហៅចាស់ទទួលយកទៀតឃើញឃើញទោសៈក៏អត់លោភៈក៏អត់ធម្មតាគណៈធម្មតាចិត្តកុសលលោកគ្រូដល់កុសលឃើញឱកាសទៅអបាយភូមិណាឃើញទៅមនុស្សទេវតាតែទៅជាប់នឹងទៀតឃើញទេដល់ពេលកុសលកើតយូរយូរយូរដោយព្រះអង្គសានជាសម្ដែងថាមានចោរក្នុងភូមិនឹងមានចោរដល់ហើយប៉ូលីសវាមកប៉ូលីសមករាល់ថ្ងៃទៅចោរមកទៀតទេបើប៉ូលីសមកហើយចោរមកហើយហើយបើចោរអត់មកប៉ូលីសនៅតែទៀតអញ្ចឹងដូចគ្នាទៅកន្លែងនឹងអាចិត្តដែលវាឲ្យមកនឹងអញ្ចឹងកាលណាគណៈដែលជួបនៅកុសលវិបាកក៏ព្រមអកុសលវិបាកក៏ព្រមកាលណាសតិរឹងមាំទៅឃើញកុសលរហូតកុសលគ្រប់ពេលហើយដល់កុសលរហូតទៅអាទោសៈអកុសលចេតសិកវាមិនលួតមកលួតតែសោភណៈចេតសិកសុតហ្នឹងយូរយូរយូរវាបហាអស់លេងទៅមានស្អីឃើញទេទៅទេឡៃហ្នឹងស្អីគេបហាលោកគ្រូប៉ូលីសលែងនៅនោះដល់ប៉ូលីសមកមើលចោលដល់ពេលប៉ូលីសមករហងៃទៅចោលវាលែងមកហើយភូមិហ្នឹងអញ្ចឹងសួរថាប៉ូលីសទៅវិញហ្នឹងគឺទៅឯងឯងមកឬក៏មានអីមកបហាថាទៅនឹងមានបញ្ញាអញ្ចឹងពីខាងដើមមកអវិជ្ជាបច្ចយាបដិច្ចសមុបាទអវិជ្ជា នាំឲ្យកើតនៅអីអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណអញ្ចឹងមានតែវិជ្ជាទេដែលលុបអវិជ្ជាបានអញ្ចឹងអវិជ្ជាគឺមោហៈដល់វិជ្ជាគឺបញ្ញាបញ្ញាមកថាពងដាច់ប៉ិតឃើញអស់លិញទេតែយើងដឹងផ្លូវតែប្រព្រឹត្តមិនបានទេយើងនៅភូមិពុទ្ធជនតែយើងស្គាល់ផ្លូវទេស្គាល់ផ្លូវអញ្ចឹងបានថាអ្នករៀននៅពធនេះមិនមែនមិនច្រៀងមិនរាំទេដូចតែគ្នាហ្នឹងតែគេស្គាល់ផ្លូវគណៈដែលថាយើងក៏ឥឡូវថាខ្ញុំថាយើងចាស់ស្រាប់អាខ្ញុំថាយើងចាស់អញ្ចឹងខ្ញុំដឹងអូជាប្រអាប់គេជាសម្ភពលាបៈតែនេះរលឹកដឹងភ្លាមនេះជាអកុសលអញ្ចឹងពេលខ្លះហ្នឹងយើងដឹងឃើញដឹងថានឹងជាអកុសលគណៈរលឹកដឹងហ្នឹងមិនអីគ្រូមិនសតិរលឹកដឹងសភាពធម៌តាមសេចក្តីពិតហើយបើអត់រៀនសតិនឹងមានន័យថាម៉េចយើងមិនយកមកបកស្រាយការលោកគ្រូមិនអញ្ចឹងទៅរៀនការរលឹកដឹងភាពធម៌នៃក្តីពិតហ្នឹងហើយដល់ពេលអឺយើងដឹងអញ្ចឹងរលឹកដឹងអញ្ចឹងហើយដល់ពេលយើងទោសៈកើតខឹងខ្ញុំថាឲ្យតែយើងនៅរៀនដែរអូអញ្ចឹងនេះជាទោសៈនេះជាអកុសលវិបាកនេះជាអកុសលវិបាកទេអញ្ចឹងគេរលឹកដឹងឯងដូចព្រះអង្គលោកគ្រូមិញថាដូចពុទ្ធជាអារម្មណ៍ណាកូនខុសហើយកូនក៏លោកគ្រូអញ្ចឹងប្រាប់រហូតចាំប្រាប់រហូតសតិប្បដ្ឋានគឺចាំប្រាប់យើងរហូតហើយដល់ពេលអញ្ចឹងទៅអាកណៈហ្នឹងសុកអីពេលខ្ញុំថាឲ្យដំបងខឹងអីដល់ពេលបន្តមករលឹកដឹងវិញពុបមកអត់ទេរលឹកវិញពុបគឺកុសលទេអញ្ចឹងសួរថាដល់យើងរៀនហ្នឹងយើងយើងយើងមានលក្ខណៈដូចជាប្រព័ន្ធការពារមេរោគចូលវាយមេរោគចូលវាយឃើញទេហ្នឹងមេរោគចូលវាយមេរោគចូលវាយមានស្អីទៀតឃើញអត់ហ្នឹងអ្នករៀនធម៌ដ៏ត្រឹមត្រូវគឺយល់អញ្ចឹងគេទោសៈដែរគេលោភៈដែរតែគេមានផ្លូវមានប្រដាប់ពលុតរបស់គេគេមានប្រព័ន្ធការពាររបស់គេហើយដល់ពេលអ្នកមិនសិក្សាអីរៀនដល់ធម៌ហើយនៅច្រៀងនៅរំនៅទោសៈដែរចុះអាចេតសិកវានៅតាចិត្តចេតសិករូបហ្នឹងមិនចេតសិកនៅពេញបឹបចង់ឲ្យវារតនាឡើយរតនាអញ្ចឹងបានខ្ញុំតែងតែឧទាហរណ៍ថា piano មួយស្គាល់ piano ឯងឬក៏អកណាមានភ្លើងចូលហើយមានបេតុងវាសម្រាប់ចុចមែនទេអកហ្នឹងលេងបត់អីក៏បានដែរតែយើងយកតែគ្រូភ្លេងចេះតែរាំវងឯគ្រូហ្នឹងចុចចេញបត់ញាក់ដែរចុចអត់ចេញទេបត់ញាក់ហ៎បើយកគ្រូភ្លេងញាក់មកវិញមកចុចញាក់ចេញញាក់ឯងឲ្យចុចរាំវងចេញឯងពួកគាត់អត់ចេះផងចឹងបានចេតសិកនេះវាដូចគ្នាដែរហ្នឹងចឹងបាននៅក្នុងមង្គល33ប្រការគឺសែបគប់សពបរោះជាមង្គលដ៏ឧត្តមការមិនសែបគប់បុគ្គលពៀលក៏ជាមង្គលដ៏ឧត្តមឃើញទេកាលណាយើងសែបពួកដែលពៀលវាអាចចេតសិកពៀលវាចេញមកយើងសែបគប់សពបរោះអាចចេតសិកសពបរោះចេញមកតែមិនទាំងអស់ទេចេញមកទាំងអស់មិនបើលោកគ្រូទៅរៀននៅមេរៀនព្រះអង្គទៅថាថាឲ្យច្រើនតិច2ឆ្នាំចុះហើយអាកលេសកើតតាំងកើតមកនោះគ្រូឥឡូវអាយុ40ហើយតែមាន2ឆ្នាំគាត់កលេសកើត38ហើយហ្នឹងហើយបាទ 30កលេស40ឆ្នាំហ្នឹងហើយអាកលេសកើតមកជាង40ឆ្នាំណាបាទហើយអាពេលរៀនកលេសគឺឆ្លៀតកើតទៀតណាបាទហ្នឹងឆ្លៀតកើតតទៀតមិនចាប់ផ្ដើមរៀនមកកុសលកើតរហូតបាទអត់ទេដល់អញ្ចឹងសួរថាវាវាយមិនឈ្នះបើហាត់វិញវាយឈ្នះគេទេអញ្ចឹងមិនថាអឺចេតសិក52ហ្នឹងបើអញសំភណៈចេតសិកហ្នឹងមិនឈ្នះអកុសល12ហ្នឹងទេ ងាយទេ ហ្នឹងហើយងាយឈ្នះទេដោយសារវាវាហាត់ខ្លាំងហើយវាហាត់ខ្លាំងហើយអញ្ចឹងអញ្ចឹងហើយយើងទៅរៀនបាន2ឆ្នាំហើយផងឲ្យទៅបហាគេបានគេហាត់30ឆ្នាំយើងទៅរៀន2ឆ្នាំហើយទៅវាយឈ្នះគេដែរប្រឡងក៏មិនឈ្នះគេដែរតែនិយាយក៏មិនឈ្នះនិយាយទៅគឺអត់មានគីឡូហ្មងគ្រូនិយាយទៅអត់គីឡូមែនទេគ្រូទៅគីឡូទៅវាយមួយកលេសមិនកើតអត់មានទេចឹងជារៀនទៅរាល់ថ្ងៃនេះគ្រាន់តែថាមានប្រព័ន្ធការពារវាអាចជួយរំលត់ដែរមកគណៈដែលចិត្តមកកំសួលដែលវាកំពុងប្រកបតាមទ្វា6ហ្នឹងណាហ្នឹងហើយនៅពេលដែលវិបាកកម្មចាស់ឲ្យផលក៏យើងមានប្រព័ន្ធការពារទប់មកកំសួលដែរចឹងបានថាអ្នករៀនពធនៅតែទោសៈនៅតែលោភៈដែរទេគ្រាន់តែមានប្រព័ន្ធការពារខ្លះដើម្បីរំលត់វាដូចយើងមានឡានបលុតអគីភ័យនៅផ្ទះអញ្ចឹងណាហ្នឹងហើយឆេះមកបលុតបានឆេះខ្លាំងពេកបលុតបានដែរតែឆេះអស់បាត់ហើយតែឆេះអស់ហ្នឹងមិនមែនអស់ដោយបលុតទេអស់ដោយវាអត់អីឆេះអញ្ចឹងណាអញ្ចឹងមានអីថែមទៀតមកអ្នកគ្រូមក បានអីខ្លះមើលឥឡូវឆ្ងល់ហើយណាណាយើងនេះទៅមានអីមានបណ្ដាមានអីអស់លីង ពងរនៅកន្លែងឆ្ងល់អឺ ចឹងបានមករយៈនេះមានអ្នកមានបញ្ហាផ្លូវចិត្តមកជួបយើងច្រើន ចា៎ ហើយចេះសួរថាធ្វើម៉េចដើម្បីរងាប់ធ្វើម៉េចដើម្បីផ្លូវចិត្តហើយមនុស្សចឹងចឹងបើសិនជាទៅជួបអ្នកដែលមានវិធីឲ្យធ្វើអញ្ចេះធ្វើអញ្ចោះណាគាត់ងាយនឹងទៅ ចា៎ បើទោះជាអឺឲ្យរៀបពិធីឲ្យរៀបស្អីពាក់ព័ន្ធនឹងជំនឿក៏អាចនឹងទៅលឿន ចា៎ ឬក៏គេថាហេទៅប្រតិបត្តិអញ្ចេះប្រតិបត្តិអញ្ចោះទៅក៏អាចលឿនដែរព្រោះព្រោះមើលក៏ទៅដូចវាមិនយូរមកណា បាទ តែដូចជួបពួកយើងយើងឲ្យរៀន ចា៎ បាទ ដល់ឲ្យរៀនហ្នឹងជួនកាលមិនសូវបានផលក៏ខ្ជិលហ៎ បាទ កំពុងខ្វល់ឲ្យឯងទៅរៀនហ្នឹងហើយប៉ុន្តែយើងត្រូវដឹងថាជំងឺចាស់បើជំងឺផ្ដាសាយជំងឺណាដែលវាឈឺភ្លាមភ្លាមភ្លែនភ្លែនមិនសូវពិបាកព្យាបាលយូរមែនទេ បាទ តែបើខ្លាយជារបេងឬក៏ខ្លាយជាមហារីក បាទ សិតតែជំងឺពិបាកព្យាបាលមិនត្រឹមតែពិបាកព្យាបាលទេអ្នកជំងឺហ្នឹងត្រូវអត់ធន់ច្រើនមែនទែនជាពិសេសមហារីកត្រូវប្រើ chemotherapy បាទ បើយើងគិតតាមអាមេត្តាសន្តោសរបស់យើងគិតថាគ្នាវាឈឺទៅហើយមិនក៏ឲ្យគ្នាទៅទ្រាំជាមួយនឹងអា chemo នឹងទៀតមែនទេពេទ្យហ្នឹងហើយដូចមិនសមទេមែនទេគ្នាឈឺចឹងហើយវាសមណាស់ថាឲ្យគ្នាផឹកអាណាឲ្យវាស្រួលខ្លួនឲ្យផឹកឲ្យចាក់ថ្នាំសិតតែអាស៊ូសក់ទេវាអត់ជំរើស បាទ វាអត់ជំរើសបើវាមានជំរើសផ្សេងក៏ឲ្យដែរ ចា៎ តែអាមហារីកហ្នឹងបើខុសពីអាឃីម៉ូហ្នឹង អត់ត្រូវទេ វាមិនត្រូវរឿងវា បាទ ហ្នឹងហើយហ៎បើរោគរបេងវាមិនដល់ថ្នាក់ឃីម៉ូហ្នឹងក៏ដោយក៏ត្រូវតែលេបថ្នាំមានកម្រិតរយៈពេលយូរដែរ បាទ ចា៎ មែនទេរបេងយ៉ាងហោចមួយខែកន្លះឆ្នាំ 6ទៅ8លោកគ្រូ ហ្នឹងហើយ6ទៅ8ហីខ្ញុំក្អកខែខែយូរហើយអោយអាណាវាលេបមួយអាទិត្យដូចជាមក បើគេបោកប្រាស់ចេះតែបានហើយ បាទ តែបច្ចេកទេសពិតប្រាកដវាត្រូវមើលអញ្ចឹងនេះរោគផ្លូវកាយមានរយៈពេលប៉ុណ្ណឹងចាកន្លេះផ្លូវចិត្តទម្រាំយើងខ្លាយជាមនុស្សមានវិបត្តិផ្លូវចិត្តទៅវាមិនសមប៉ុន្មាន10ឆ្នាំហើយ បាទលោកគ្រូ ហើយមកអាកំពុងតែមានវិបត្តិផ្លូវចិត្តហ្នឹងគឺជារោគផ្លូវចិត្តហើយហើយអាចង់ឲ្យវិបត្តិទៅវិញជារោគផ្លូវចិត្តមួយទៀត បាទ ឃើញទេយើងអត់បានមកដោយសទ្ធាទេ បាទ ចឹងហើយបើយើងមិនមានសេចក្តីអត់ធ្មត់ទៅសិក្សាពីចិត្តនឹងឲ្យបានល្អទេវាគ្មានពីណាជួយបានទេឃើញអ្នកខ្លះបាក់ចិត្តបាក់ចិត្តបាក់ចិត្តខ្ញុំឃើញទៅសំណាក់សមាធិនេះសមាធិនោះចុងក្រោយចងកបាត់រឿងអីរឿងវាអត់បានដោះស្រាយ បាទលោកគ្រូ សើទៅកន្លែងប្រឡប់ហ្នឹង ចា៎ មិនស្គាល់ថាចិត្តលំបាកហ្នឹងជាអត់ចិត្តអីហ្នឹងចឹងបានរៀបមកនេះរៀបមកវិញក៏មានម្នាក់មកសឹបសួរខ្ញុំស្ងាត់ស្ងាត់ដែរគាត់មានបញ្ហាអញ្ចឹងណា បាទ ហើយខ្ញុំបានឲ្យលេខទៅថាម៉េចម៉េចនាំគាត់ឲ្យរៀនទៅថាវាទល់តែរៀនដោយសទ្ធាហើយប្រាប់គាត់ទៀតផ្ដាំទៀតថារៀនត្រូវរៀនដោយសទ្ធាជឿជាក់ថាព្រះពុទ្ធជាបិតាចិត្តសាស្ត្រមែន បាទលោកគ្រូ ហ្នឹងហើយកុំរៀនចង់ឲ្យស្រួលចិត្តហ្នឹងរៀនឲ្យយល់ថាព្រះពុទ្ធបរៀនថាម៉េច ចា៎ ហ្នឹងហើយដល់មានសទ្ធារៀនទៅកាលណាសទ្ធារៀនទៅសទ្ធាហ្នឹងវានាំស្អីមកនាំសោបនៈធម៌មករឿយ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 ដូចដូចយើងមានទឹកល្អក់មកលងអញ្ចឹងនៅពេលដែលយើងបញ្ចូលទឹកថ្លាមកម្ដងតិចម្ដងតិចហ្នឹងហើយវាប្រហូរអាទឹកចាស់ហ្នឹងចេញហ៎ បាទ យូរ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 មកដូចស្រះនៅជាតិវត្តនោះគូល្អក់ខ្វល់ហ្មងណាប៉ុន្តែទឹកចូលរាល់ឆ្នាំចូលភ្លៀងចូលភ្លៀងចូលឥឡូវ4 10ឆ្នាំទៅទឹកថ្លាបាត់ហើយ បាទលោកគ្រូ តែបើសិនជាយើងចង់ឲ្យវាថ្លាមួយផ្លេតហ្នឹងធ្វើម៉េចក៏វាមិនថ្លាដែរ ចា៎ ព្រោះអាដីវាគេអាដីអា គេហៅដីកដេងណាវាមានភក់ភក់ភក់នៅក្នុងហ្នឹងអាចទៅរួចហ្នឹងហើយអញ្ចឹងដល់ដាក់កប្លោកខ្លះទៅអីខ្លះទៅយើងដឹងថាធ្វើម៉េចឲ្យវាថ្លាដាក់ខ្សាច់ខ្លះទៅអឺដាំកប្លោកអីឲ្យវាមានរឹសមានអីធ្លាក់ទៅខ្លះទៅក៏ប៉ុន្តែឡើយនឹងចេះបើចង់ឲ្យថ្លាភ្លាមថ្លាបានឧទាហរណ៍ចោះឧទាហរណ៍ថាដងទឹកមកមកពីងទឹកនឹងក៏នៅទៅដាក់សាជូហ្នឹងដាក់សាជូវាថ្លាមែនតែខាងក្រោមហ្នឹងក្រោមហ្នឹងផុកដដែលហ្នឹងហើយតែប្រហែសតិចឡក់វិញលើបាទបាទហ្នឹងអញ្ចឹងត្រូវគេចូលចិត្តធ្វើរ៉ាអញ្ចឹងចង់បានអាភ្លាមភ្លាមហ្នឹងតែដល់ពេលប៉ះរឿងទៅវាមកវិញឆ្ងល់ហេតុអីមកវាមកវិញវាមានបាន eradicate ណាវាអត់មានអញ្ចឹងក្នុងហ្នឹងត្រូវមានសេចក្តីអត់ធ្មត់យើងនឹកបន្តិចថាពុទ្ធបរមគ្រូបងចំណាយពេល4អសង្ខ័យមួយសែនកាប់បាទយូរហើយព្រះអង្គលះបង់ទាំងទ្រព្យសម្បត្តិលះបង់ទាំងរាជសម្បត្តិលះបង់កូនប្រពន្ធលះបង់អវយវៈលះបង់ជីវិតហើយមិនមែនតែមួយជាតិទេច្រើនជាតិតម្រុំមកបានមាគាមួយហ្នឹងមកប្រាប់យើងហើយយើងគ្រាន់ដាក់ចិត្តរៀនប្រហែលសល់អាពេលក្រៅថាឥឡូវយើងរស់40ឆ្នាំហើយនៅសល់ប្រហែលរៀនមុនងាប់ហ្នឹងគ្រាន់តែចំណាយពេលប៉ុណ្ណឹងរៀនមិនបានចង់បានឲ្យលឿនជាងហ្នឹងទៀតចុះសម័យអ្នកដែលកើតទាន់សម័យព្រះអង្គណាអ្នកកើតទាន់សម័យព្រះអង្គហើយសម្រេចធម៌ទៀតតែបុគ្គលហ្នឹងអាចព្យាករមានសភៅព្យាករថាអន្សំរយៈពេលប៉ុន្មានដែរគ្រូបើសម្រាប់អសីតិមហាសាវកធំធំជាអតតកៈហ្នឹងគឺមួយសែនកាប់បាទហ្នឹងហើយប៉ុន្តែបើជាសាវកធម្មតាគ្រាន់តែសម្រេចបានហ្នឹងអាចសន្សំលើសពីមួយជាតិពីរជាតិឡើងទៅប៉ុន្តែឧក្រិដ្ឋដាក់ឧក្រិដ្ឋមែនតើណាហ្នឹងបាទហ្នឹងហើយដូចជានៅក្នុងហៅថាមោនយបដិបត្តិអីហ្នឹងគឺនិយាយរួមទៅអត់មានជាពៈវៈវិនអីជាមួយក្នុងលោកនេះសុទ្ធហ្មងណាតម្រង់ចឹងអាហ្នឹងអាចត្រឹមមួយជាតិពីរជាតិអីអាចបើគិតថាបើនៅដំណើរដូចយើងនេះកុំមកបោកមួយជាតិដល់តែកន្លែងហ្នឹងដូចយើងអញ្ចឹងព្រះអង្គទៅបរិនិព្វាន2568នោះបាទទៅ2000ឆ្នាំជាងហ្នឹងបាទហើយណាបានទៅជួបពុទ្ធទៅមាននៅវែងឆ្ងាយធិតពិតមេគេដែលត្រឹមត្រូវវាអត់ចាំបាច់ជួបព្រះអង្គផងបាទលោកគ្រូឲ្យទៅជួបធម៌ព្រះអង្គបាទឲ្យតែមេគេនៅបាទដោយព្រះអង្គសម្ដែងនៅក្នុងប្រសូតនោះខ្ញុំភ្លេចឈ្មោះប្រសូតដែលដូចជាពួកស្លែកលេចវីមកសួរពីលទ្ធិសាសនានេះគេអួតថាល្អចេះល្អចុះអីហ្នឹងណាមានតែដើរតាមមេគានឹងទេវារួចផុតទុកអីចេះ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 អញ្ចឹងព្រះអង្គឲ្យលើកទុកមួយលើសិនចុះព្រោះយើងរៀបរាប់វាមិនអស់ដែរអាហ្នឹងបានព្រះអង្គឲ្យពិនិត្យមើលអញ្ចឹងថាបារិយមៈមាននៅក្នុងតារាបណាតារាបនោះអរិយបុគ្គលទី1មានតារាបនោះអរិយមៈនៅមានតារាបណាបុគ្គលទី2ទី3ទី4នោះមានតារាបនោះមានន័យថាបើអរិយមៈនឹងនៅមានសេចក្តីសង្ឃឹមចេញចាកទុកនៅតែមានបាទហើយឥឡូវមានតន់បាត់ណានៅតាបាទយើងផ្ដើមទៅហើយម្យ៉ាងមួយទៀតខ្ញុំចង់អង្គាយសេចក្តីបន្តិចនៅក្នុងសង្គមយើងខ្ញុំដឹងថាស្ដាប់បានតែអ្នកខ្ញុំដូចឆ្លក់អីដាក់ទឹកទឹកអត់មានផ្សែងអីអត់ចង់ដោះសាយណាជាទូទៅខ្ញុំតែងទទួលសំណួរសួរថាតើពុទ្ធសាសនាជួយអ្វីខ្លះដល់សង្គមតាំងខ្ញុំនៅជាភិក្ខុសានសជាម៉េះថាតើលោកម្ចាស់គ្រូមានគម្រោងយ៉ាងណាដើម្បីដាក់ពធទៅក្នុងសង្គមឬដាក់ធម៌នឹងទៅក្នុងក្រសួងអប់រំឬក៏ធ្វើម៉េចធម៌នឹងឲ្យជ្រាបទៅដល់ស្ថាប័នរដ្ឋអីចេះតែសួរអញ្ចឹងណាខ្ញុំចង់តែសួរទៅវិញថាដាក់ធម៌អីគេអ្នកចង់ឲ្យខ្ញុំដាក់នឹងចង់ដាក់ធម៌អីគេណាដែលចង់ដាក់ហ្នឹងជួនកាលយើងមិនដឹងថាធម៌អីហ្នឹងបាទតែចេះតែចង់ទៅជួនកាលទៅកចេះអញ្ចឹង ចង់ឲ្យខ្ញុំធ្វើការនេះធ្វើការធំអីចឹងដើម្បីឲ្យខ្ញុំនឹងទៅប្រជ្រាបដល់អ្នកធ្វើការក្នុងរដ្ឋក្នុងអីណានេះអ្នកកំពុងចង់ឲ្យរៀនចិត្តជារសឹងព្រមរៀនផងកែតែមួយនេះកើតបានកែគេមកប្រទេសមិនហ្នឹងហើយចេះតែចង់ចឹងឯងហើយចង់ឲ្យតែគេជំនួសខ្លួនឯងអាហ្នឹងជាបញ្ហាពុទ្ធអត់ទេថាចូលមកចូលសិក្សាចូលពិសោធន៍ខ្លួនឯងនឹងអត់មានឲ្យនរណាជំនួសទេអញ្ចឹងខ្ញុំលើកជាឧទាហរណ៍អញ្ចេះវិញដូចឥឡូវដូចខ្ញុំអញ្ចឹងខ្ញុំយកកុហកធម្មតាស្លៀកពាក់ធម្មតាមានគ្រួសារធម្មតាប៉ុន្តែអាការប៉ះសិនបើហ្នឹងច្រើនណាស់ជាគ្រូធម៌នោះវាសំតែអញ្ចេះជាអ្នកចែកធម៌វាសំតែអញ្ចោះទេខ្ញុំមានស៊ីប្រាក់ខែអ្នកទាំងអស់គ្នាណាបាទណាបាទលោកគ្រូណែបើខ្ញុំទៅបរៀនក្នុងសាលាគាត់ឧទាហរណ៍ថាគាត់បើកសាលាហើយគាត់ឲ្យប្រាក់ខែខ្ញុំមែនទេបាទគាត់ឲ្យប្រាក់ខែខ្ញុំបទបញ្ជាផ្ទៃក្នុងណាអញ្ចឹងដាក់បទបញ្ជាផ្ទៃក្នុងលើខ្ញុំកើតណាបាទទេខ្ញុំមានស៊ីប្រាក់ខែពីណាមួយរៀលទេហើយអ្នកថានេះគ្មានឲ្យប្រាក់ខែមួយរៀលទេហើយខ្ញុំអត់ទាន់មានធ្វើខុសគោលការណ៍មួយសោះហ្មងបាទហ្នឹងមកចេះចាត់ចែងតែខ្ញុំសំទៅធ្វើអញ្ចេះទៅអញ្ចឹងអានឹងវាមិនជាស្អីទេគាត់ថាអាម៉េចក៏បានដែរប៉ុន្តែគ្រាន់ថាថាឲ្យវាអត់ប្រយោជន៍អាថានឹងវាអត់ប្រយោជន៍ចាបាទបើខ្ញុំទៅបរៀនក្នុងសាលាគាត់ឧទាហរណ៍ឥឡូវគាត់មានកូនសិស្ស1000នាក់អញ្ចឹងខ្ញុំទៅបណ្ដុះបណ្ដាលសិលធម៌ពុទ្ធសាសនានៅក្នុងសាលាហ្នឹងខ្ញុំត្រូវស្លៀកពាក់ម៉េចខ្ញុំត្រូវធ្វើអីយ៉ាបត់ម៉េចគេហាមស្អីអាហ្នឹងខ្ញុំមិនគោរពបានទេអាហ្នឹងពួកកតិកាសាលាគេវាអញ្ចឹងបើមិនធ្វើអញ្ចឹងគេឈប់ឲ្យបរៀនក៏ឈប់ឲ្យប្រាក់ខែខ្ញុំដែរហើយនេះខ្ញុំមានស៊ីប្រាក់ខែពីណាប៉ុណ្ណឹងហ្នឹងអានេះនិយាយលេងណាហ្នឹងហើយនិយាយដូចមែនអញ្ចឹងណាប៉ុន្តែចេះយើងចេះតែចង់ឲ្យធម៌នឹងដល់សង្គមពេលខ្ញុំសួរត្រឡប់មកចេះវិញឧទាហរណ៍ថាបើអ្នកចម្រៀងល្បីណាមួយគាត់ទៅស្ដាប់ធម៌ក្នុងនាមយើងជាពុទ្ធបរិស័ទណាត្រេកអរហ៎ត្រេកអរគាត់នៅច្រៀងធម្មតារបស់គាត់ចឹងទៅប៉ុន្តែគាត់មកស្ដាប់ធម៌ឬគាត់មករក្សាសិល5គាត់នៅតែច្រៀងគាត់នៅតែអីអាមុខរបស់គាត់អញ្ចឹងយើងអហ៎អតាឃើញទេអានេះយើងព្រមទទួលយកនៅអ្វីដែលគាត់ល្អថងដែលគាត់ស្ដាប់យល់ហើយជួនកាលគាត់បញ្ចូលពីអប់រំនៅក្នុងចម្រៀងគាត់បន្តិចបន្តិចបន្តិចតិចទៅក្នុងសង្គមទៀតយើងអហ៎អទៀតកណ្ណាតួនាលាមួយថតរឿងប្រាស់ហ្នឹងយើងចង់ជួបសឹងអីអ្នកខ្លះណាបាទលោកគ្រូហ្នឹងហើយទៅមើលគាត់មិនស្រួលនៅផឹកស្រាប់ឯនោះអីបាទប្រហែលហ្នឹងលោកគាត់អត់ផឹកមិនដឹងទេអាហ្នឹងរឿងរបស់គាត់អូគ្រាន់តែថាគ្រាន់តែអូបាម៉ាហ្នឹងមកសំពះរូបពុទ្ធតែបន្តិចហ្នឹងយើងអណាបាទហើយចុះអានៅខាងក្រោយគេទៅប៉ាយប្រាស់គេផ្សេងហ្នឹងបាទចេះរំលេចយកអញ្ចឹងខ្ញុំចង់និយាយនេះគ្រាន់តែក្តោបន័យថាមូលហេតុដែលមេគាពធនេះវាឆ្ងាយពីសង្គមយើងមានយើងជាហេតុបាទព្រោះយើងថាណែអ្នកធัวតលអញ្ចែកអ្នកធัวតលអញ្ចោហើយមនុស្សចង់សបាយមិនហ៊ានពាក់ផ្លាកអ្នកធัวមិនចឹងនេះនេះគេថាឲ្យចង់ងាប់ឯនេះនេះមិនមែនអ្នកផ្សាយធัวផងមែនទេមិនអ្នកផ្សាយធัวផងគេថាមិនខ្លះមើលគេថាចេះដល់ពេលជួបមុខអញ្ចឹងគឺគេលក្ខណៈប៊ូលីហ្មងកាន់សិលឯងខែកាន់សិលឯងរៀនធម៌រៀនអីចឹងលោកគ្រូហើយកូនសិស្សលោកគ្រូអីចឹងទៀតទៅតាមពិតខ្ញុំរៀនបានតិចទេហើយដល់ពេលដែលជួបគេម្ដងម្ដងគេនិយាយចឹងពេលខ្លះអឺអន់ចិត្តនឹងចិត្តយើងអន់ទៀតលោកគ្រូដល់ពេលរលឹកមកវិញអេធម្មតាគេគេចង់និយាយគេនិយាយទៅហើយថាអ្នករៀនធម៌រៀនអីហើយមិនមករំមកច្រៀងអីអញ្ចឹងហើយទៅកន្លែងស្វាយអត់បានខ្ញុំក៏និយាយថាអើយសូម្បីតែអ្នករក្សាអបោសុតក៏អាចច្រៀងរំបានដែរព្រោះការរក្សាអបោសុតយើងរក្សាតែថ្ងៃដែលយើងរក្សាទៅមិនអញ្ចឹងលោកគ្រូពេលផុតពីថ្ងៃហ្នឹងយើងអាចជួបជុំពេលយើងជួបជុំបងប្អូនអញ្ចឹងទៅយើងអាចច្រៀងរំទៅបើសិនជាយើងជាអ្នកចម្រៀងអញ្ចឹងយើងរក្សាអបោសុតយើងមុខរបរយើងត្រូវបោះបង់ចោលមែនខ្ញុំក៏បញ្យល់ថងនឹងដែរតែការបញ្យល់របស់ខ្ញុំហ្នឹងខុសឬត្រូវលោកគ្រូជួយបន្ថែមតិចអាហ្នឹងវាត្រូវតាមកម្រិតយើងយល់អញ្ចឹងណា ប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយទៅតិចទៀតទៅថាអ្វីៗកើតឡើងវាសុទ្ធតែសមតាមហេតុម្នាក់ម្នាក់ចេះចង់បានមនុស្សដែលមិនសាហាវឧទាហរណ៍ថាក្មេងកាន់ដាវសាមរ៉ៃកាប់គ្នាទៅម្នាក់ម្នាក់ជីងជេវាសាហាវជាងសัตว์អីចេះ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 បើគ្នាគ្មានធម៌ក្នុងចិត្តប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងគ្នាទៅរំក៏ដោយបើសិនជាគាត់មានសិល5ក្នុងខ្លួនក៏រំរំដែររំមានដាច់សិល5ណាចា៎ពេលគាត់ខឹងគាត់ចង់សម្លាប់ចង់អីគាត់នឹកឃើញថាគាត់រក្សាសិលគាត់មិនសម្លាប់អាហ្នឹងអាចល្អឯងល្អឯងល្អត្រឹមកម្រិតហ្នឹងហ្នឹងប៉ុន្តែដោយសារធម៌ហ្នឹងមិនអាចចូលទៅដល់ក្មេងស្ទាវទាំងអស់ហ្នឹងបានណាពួកយើងអ្នកបង្អាប់ធម៌ហ្នឹងជាអ្នករួមចំណែកធ្វើឲ្យធម៌ហ្នឹងចូលមិនដល់សង្គមព្រោះឲ្យតែនឹកធម៌ណែត្រូវធ្វើអញ្ចេះត្រូវកតឹមតឹមត្រូវនៅស្ងៀមមិនត្រូវស្រៀងទេហើយចុះក្មេងអ្វីប៉ុណ្ណឹងវាមិនពេញចិត្តស្រៀងហ្នឹងបាទណាអញ្ចឹងយើងមានន័យថាម៉េចថាអ្នកធម៌ទាល់តែឈប់ស្រៀងអញ្ចឹងឲ្យក្មេងវាមករកធម៌រួចទេបាទលោកហ្នឹងហើយភាពសាហាវវាមិននៅពេញសង្គមហ្នឹងហើយហ្នឹងយូរយូរទៅមានតែចាស់ចាស់ថាអ្នកធនអ្នកអាចាស់ចាស់ខ្ញុំថាមិនបាច់ធัวអាគាត់គ្មានទៅកាប់គ្នាស្អីបាទព្រោះធัวអាគាត់ហ្នឹងក៏មិនយល់ស្អីដែរទៅតែសម្មាសម្មាហ្នឹងហ្នឹងហើយអញ្ចឹងបានថាស្អីដែលយើងបញ្ចេញទៅហ្នឹងណាទោះបីជាខ្ញុំកំពុងនិយាយនេះក៏ដោយស្ដាប់បានតែអ្នកយកទៅគិតដែរអ្នកមិនគិតហ្នឹងថាខ្ញុំនិយាយដោះខ្លួនដើម្បីខ្លួនឯងបានជាងបានសប្បាយថាខ្ញុំមិនបាច់ដោះតែខ្ញុំត្រូវធ្វើអីខ្ញុំធ្វើហ្នឹងហើយព្រោះខ្ញុំអត់មានស៊ីប្រាក់ខែអ្នកទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយប៉ុន្តែខ្ញុំគ្រាន់តែលោមូលហេតុថាហេតុអីបានជាពុទ្ធសាសនាទល់តែ 90% ជាងតែធម៌ជ្រាបដល់សង្គមយើងអត់កើតយើងអ្នកពេបជ្រាយធម៌នឹងឯងអ្នករារាំងមិនឲ្យធម៌នឹងជ្រាបចូលកើតថាអ្នកធម៌ទល់អញ្ចេះទល់អញ្ចោះយើងអ្នកថាហើយអ្នកស្ដាប់ធម៌មុំមុំឡើងរួញបើសទ្ធាអត់មុំទេគេថាមុំមុំរួញណាចឹងក្មេងយើងមិនហ៊ានចូលរៀនហេទៅរៀនត្រូវតែកតឹមតឹមហ្នឹងហើយចង់បានកូនល្អដល់កូនទៅដើរសែបគ្រឿងញៀនគ្រឿងអីហើយមែនតើទៅក្មេងបើគាត់ចង់រំចង់អីធម្មតាមានទៅស្អីអាហ្នឹងយើងអនុគ្រោះគ្នាប៉ុណ្ណឹងទៅប៉ុន្តែយើងអប់រំសិលធម៌ខ្លះខ្លះដូចជាអំពើហិង្សាស្អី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 តាមលំដាប់ដោយបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងយូរយូរគាត់យល់អកុសលនឹងស្អីយូរគាត់លះទាំងអស់ហ្នឹងជាប់ប៉ុណ្ណឹងហើយបញ្ចប់នេះ MC ចាសូមអរគុណលោកគ្រូដែលបានចូលរួមធម្មអ្នកសប្បាយថ្ងៃនេះពេលរាត្រីនេះអញ្ចឹងសូមលោកគ្រូពេទ្យជួយបញ្ចប់កម្មវិធីផងចង់សូមបដានតិចទៀតថាជាទូទៅអ្នកដែលគាត់មានវិបត្តិផ្លូវចិត្តលោកគ្រូគាត់អត់ដឹងថាគាត់នឹងមានវិបត្តិផ្លូវចិត្តតាំងពីកើតទេណាបាទចាឈឺផ្លូវចិត្តហ្នឹងណាមិនមានទោសៈនិងលោភៈចាបាទអកុសលហ្នឹងគឺកើតតាំងពីកើតមកតែគាត់អត់ដឹងទេដល់ពេលវាពូនទៅពូនទៅលោកគ្រូគោនឹងក្រាស់ទៅទៅជាបញ្ហាធ្វើរស់នៅលែងចង់កើតបានគាត់មករហើយដល់មករហ្នឹងប្រៀបបានដូចចេះឯងលោកគ្រូបុគ្គលម្នាក់ដែលអត់ចេះអីសោះហើយចង់មកក្លាយជាគ្រូពេទ្យដើម្បីធ្វើការព្យាបាលកន្លែងយើងហើយយើងយកដែរអត់ទេមិនដែលរៀនសិនរៀនមកបងនឹងយកឲ្យតណៃមានសញ្ញាបត្រត្រឹមត្រូវគឺបងនឹងយកតែមុនយកនឹងធ្វើតេស្តទៀតណាខ្លាចអត់ចេះមានសញ្ញាបត្រចាអញ្ចឹងបានជាទូទៅអ្នកដែលមានបញ្ហាផ្លូវចិត្តទាំងឡាយលោកគ្រូឲ្យទៅរៀនលោកគ្រូពេលដែលរៀនហើយយកមកធ្វើតេស្តដល់ធ្វើតេស្តឃើញតែគាត់មានចំណេះដឹងពិតប្រាកដហើយបានយកធ្វើការអញ្ចឹងដូចចំណុចនេះដែរឲ្យទៅរៀនចិត្តចេតសិករូបហ្នឹងឲ្យយល់អាហ្នឹងហើយមកដើម្បីទាញឲ្យយល់ថាអ្វីទៅជាកុសលអ្វីទៅជាអកុសលហើយផលវាយ៉ាងម៉េចអញ្ចឹងគាត់នឹងមានឧបាយដោះដោយខ្លួនឯងតែរៀនចេះបាននឹងព្រមទទួលយល់បានលុះតែមានសទ្ធាចាបើប្រពុតមិនដឹងមានមែនអត់ផងហ្នឹងកើតទេកើតទេវីវនៅអញ្ចឹងអត់សទ្ធាក៏រៀនអត់ចេះដែរហើយអ្នកដែលបុគ្គលមួយចំនួនដែលទៅគេធ្វើតបៈធម៌លោកហ្នឹងតបៈធម៌ត្រូវលោកពេលខ្លះដូចថ្ងៃមុនហ្នឹងគាត់មានសួរថាតើរៀនពីណាតាណាគួរតែខ្ញុំហ្នឹងទៅសមាធិឬរៀនចិត្តចេតសិកមុននេះសំណួរគាត់ហ្នឹងពិសេសណាអញ្ចឹងខ្ញុំគាត់តែខ្ញុំយល់ខ្ញុំយល់ថាប្រហែលជាគ្រូទាំងឡាយហ្នឹងយល់ថាមិនយល់ថាទេដំណើរព្រះអង្គមិនទៅចេញចាក់ពីនគរមិនទៅចូលព្រៃចូលអីរកកន្លែងស្ងប់ស្ងាត់ដើម្បីសមាធិហ្នឹង ក្នុងរឿងគឺចឹងខ្ញុំមើលរឿងគឺឃើញចឹងមែនចឹងប្រហែលជាដំណើរព្រះអង្គហ្នឹងហើយទោះតែឃើញខ្លួនឯងហ្មងបានហៅថាបញ្ញាបើមានអសរអីរៀនត្រឹមត្រូវមិនមែនជាបញ្ញាទេយល់ចឹងចឹងក៏ខំទៅភ្នែននឹងតាមព្រះអង្គកែងលោកវាឃើញតើឃើញមកត្រាស់ដឹងអានឹងត្រាស់ដឹងតែហ្មងចុះឃើញខ្លួនឯងលោកគ្រូបើធ្វើសម្រេចធម៌រៀនរបស់ព្រះអង្គហើយទៅសម្រេចធម៌មួយទៀតអត់ទេអត់រៀនរបស់ព្រះអង្គទេគឺធ្វើដំណើរតាមព្រះអង្គហើយបើបានយល់មកសម្រេចធម៌របស់គេមែនបើបានមែនណាគេទៅជាពុទ្ធហ្មងនៅព្រោះសម្រេចធម៌ពុទ្ធមានន័យថាសម្រេចចេះដឹងឯងលោកគ្រូណែកន្លែងហ្នឹងចុងក្រោយបើសិនមកព្រះអរហន្តគាត់គាត់រៀនតាមមេគាព្រះអង្គហើយក៏សម្រេចធម៌ហ្នឹងមិនមែនពុទ្ធទេពុទ្ធគឺត្រាស់ដឹងឯងកន្លែងហ្នឹងឃើញខ្លួនឯងអញ្ចឹងគាត់ឃើញអញ្ចឹងមកគាត់ទៅធ្វើតាមហ្នឹងធ្វើតាមដំណើររបស់ព្រះអង្គតែដល់ពេលសូត្រស្វកតោស្វកតោភគវតាធម្មោឃើញទេអញ្ចឹងមានតែបរិយ័តទេដែលព្រះអង្គសម្ដែងដោយល្អនោះឃើញណាសូត្រសូត្រអញ្ចឹងហើយដល់ទៅទៅចុះឃើញទេភ្លេចចោលបរិយ័តឃើញអត់អញ្ចឹងសំណួរក៏ធ្វើគួរតែទៅនោះទៅធ្វើតាមដំណើរព្រះអង្គឬក៏មករៀនអានេះសិនខ្ញុំប្រាប់គាត់ថាឧទាហរណ៍ថាឥឡូវបងឯងនេះជាបងឯងហើយមានកូន2 3នាក់ឬក៏5នាក់ទៅហើយនៅក្នុងព្រៃទៀតឬក៏នៅណាក៏បានដែរតែអត់ទឹកផឹកទេហើយក៏ខំដើររាប់រយគីឡូដីមុតបន្លាផងអីផងភ័យផងអផងងាប់បានទឹកផឹកដល់រមកទឹកវានៅក្រោយផ្ទះឬក៏នៅក្រោយកពូតដែលខ្លួនឯងកំពុងនៅអញ្ចឹងប្រើដល់ពេលដែលខ្លួនឯងឃើញទឹកដងមកដល់ផ្ទះហើយដល់ពេលយើងត្រូវប្រើកូនទៅដងទៅឬក៏ប្រាប់កំពុងទឹកកូននោះឲ្យកូនហ្នឹងដើរតាមយើងរាប់រយគីឡូដីហ្នឹងឬក៏ប្រាប់អាឃើញនេះមិនប្រាប់អាគាត់ឃើញនេះមិនផ្លូវកាត់ហើយផ្លូវកាត់បរិយ័តនេះព្រះអង្គស្រែកសូត្ររាល់ថ្ងៃដូចព្រះអង្គសានជាអញ្ចឹងគាត់ទៅបួសពីទូចសាមណេរហ្នឹងក៏អត់ចេះដូចតែយើងមែនទេលោកគ្រូមែនទេនៅមុខនេះគាត់តែចិត្តចង់បួសចង់បានប្រពន្ធដើម្បីសម័យមុនពេញនិយមបួសមែនលោកគ្រូថាកាលណាបួសឬតាខ្ញុំថាឲ្យតែបួសសឹកមកពីច្រើនគឺលើកូនឲ្យមែនឲ្យតែតិចហ្នឹងណាបាទហ្នឹងតាខ្ញុំគាត់ថាទេអញ្ចឹងលោកគ្រូបែបអញ្ចឹងហើយដល់ពេលគាត់លោកគ្រូបួសតាំងពីសាមណេររហូតដល់ពីខូចរហូតមកដល់ដែលបង្កើតនៅមេរៀនឲ្យយើងរៀនបាននេះលោកគ្រូមានឲ្យទៅបួសតាមគាត់ពីសាមណេរហ្នឹងឯណាហេបងឯងរៀនចង់ចេះដូចខ្ញុំទើបទៅបួសដូចខ្ញុំសិនទៅមានចឹងឯណាគាត់ឃើញនេះនេះចិត្តចេតសិករូបឯនេះជាផ្លូវឃើញទេហើយចឹងមិនថាសួរដល់លើតែរៀនតាមណាចឹងបរិយ័តធម៌សិនបរិយ័តជាបច្ច័យឲ្យបដិបត្តិយល់ច្បាស់មកបើអត់មានបរិយ័តទេទៅបដិបត្តិយ៉ាងម៉េចឧទាហរណ៍ខ្ញុំរៀនពេទ្យ3ឆ្នាំសិនណាបានគេឲ្យទៅស្តាណាហើយស្តាស្តាស្តារៀនហ្នឹងរៀនពីរបៀបស្រួលមើលស្ទាបគួរស្ដាប់ពេទ្យណាពិនិត្យបេះដូងយ៉ាងម៉េចសួតយ៉ាងម៉េចឆ្អឹងបាក់ស្ទាបម៉េចរៀនទេក៏រៀនទេទ្រឹស្ដីទៅចាក់ថ្នាំសារាងម៉េចគេចាក់ដាក់អាមុខវាឡើងលើមុខចុះក្រោមទៀតមកជួលមុខចំណិតណាចាហ្នឹងរៀនចឹងទាំងអស់ទៅដល់ពេលចាក់សេរ៉ូមត្រូវការប្រើទ្រុសយ៉ាងម៉េចស្កាវ៉ែនយ៉ាងម៉េចការទះយ៉ាងម៉េចឃើញទេបិទស្កុតម៉េចបរៀនទាំងអស់ទ្រឹស្ដី3ឆ្នាំឬក៏4ឆ្នាំបានគេឲ្យទៅអនុវត្តចាអញ្ចឹងអាទ្រឹស្ដីហ្នឹងវាដូចតែបរិយ័តហ្នឹងអញ្ចឹងដល់ពេលអាទៅអនុវត្តហ្នឹងបដិបត្តិហ្នឹងដល់អនុវត្តអាបរិយ័តហ្នឹងហើយបើអត់រៀនអីសោះលើចូលទៅពេទ្យមួយខ្ញុំតាអូនមួយហើយទៅចាប់អីគ្រូចាប់អីវាអត់រកកន្លែងចាប់ឃើញមែនអត់វេះវេះចាវេះវេះហ្មងអើយហើយដល់ពេលខ្ញុំបញ្យល់អញ្ចឹងហើយហ្នឹងអាហ្នឹងផ្សេងគ្រូអាហ្នឹងផ្សេងអញ្ចឹងទៀតណាខ្ញុំអត់ទេខ្ញុំមើលសភៅមួយថាយ៉ាងយូរ7ឆ្នាំឯងបដិបត្តិឲ្យត្រូវឥឡូវខ្ញុំបដិបត្តិបាន2ឆ្នាំហើយនៅខ្វះតែ5ឆ្នាំទៀតទេសម្រាប់ធម៌ណែឃើញទេហើយសួរទ្រឹស្ដីនៅណាវាអត់បរិយ័តណាអត់ហើយបើអត់មានបរិយ័តទៅបើអត់មានបរិយ័តទេទៅបដិបត្តិអាម៉េចបានឧទាហរណ៍ចេះខ្ញុំឧទាហរណ៍យល់ទៀតថាយើងមិនជាគ្រូពេទ្យទេណាចាបាច់រៀនទេទៅគេដាក់ថ្នាំមកទូហើយជំងឺវងដេកចឹងចេះតែយកថ្នាំលេបព្រាវព្រាវលោដល់ក្តៅខ្លួនដាក់ប៉ារ៉ាទៅវាធូរដែរហ្នឹងស្រាប់តែយកដាក់ចំអាងួយដេកដេកទល់ភ្លឺអត់ក្រោកឃើញអត់អាក្តៅនៅតែក្តៅតែជំងឺដេកអត់ក្រោកចាវាថ្នាំច្បោកច្បល់ចឹងហើយចុះបើយើងដឹងអានេះប៉ារ៉ាថ្នាំត្រជាក់អានេះថ្នាំងួយដេកទេអានេះថ្នាំកាពះទេអានោះថ្នាំអីនេះបាត់ចុកពោះទេអានោះទប់រាកទេយកដាក់ទៅមិនប្រកាសថាដាក់ទៅត្រូវទៀតដឹងហើយណាមិនគាត់ត្រូវទេអូឥឡូវយើងលើកថាជំងឺរាកមួយចុះនេះប្រាប់ណាំរៀនលេបដល់លេបទៅជួនកាលទៅ លាបចូលក្នុងកាពះពវៀនអាពវៀនមិនទាន់ស្រូបផងហ្នឹងវារាកចេញមកអស់ថ្នាំហ្នឹងបាត់វាអត់ទាន់បានស្រូបទេដោយសារទឹកវាច្រើនដោយសារកម្លាំងអាកម្លាំងពវៀនវាច្រានខ្លាំងពេក ផលគេមិនប្រកាសថាត្រូវ ហ្នឹងហើយឃើញទេមិនប្រកាសថាលោថ្នាំទៅដាក់ហ្នឹងគាត់ទៅជាឥឡូវដូចគ្រុនឈាមឥឡូវនិយាយគ្រុនឈាមមិនប្រកាសថាប្រើថ្នាំប៉ារ៉ាទៅទៅជានោះគេមានផ្សំជាសេរ៉ូមជួយដាក់តាមសរសៃរហូតដើម្បីឲ្យត្រជាក់ឈាមហ្នឹងទី1ទី2គេប្រើទឹកគ្របទៀតឃើញទេមិនប្រកាសថាដឹងថ្នាំឲ្យដាក់ទៅជាទេណាពេទ្យណានិយាយពេទ្យហើយធေါ်ដូចគ្នាមិនប្រកាសថាអ្នកឯងបរៀនធေါ်ហ្នឹងទៅរៀនទៅយល់ឃើញទេចាំណាចង់ខ្លាយជាគ្រូពេទ្យទៅរៀនពេទ្យហើយមិនប្រកាសថាអ្នករៀនពេទ្យហ្នឹងចប់មកបានសញ្ញាបត្រធ្វើការកើតទេធေါ်ហ្នឹងដូចគ្នាអញ្ចឹងបានលើកមួយទៀតបងស្រីម្នាក់ហ្នឹងលោកគ្រូដូចជាដើរតាមមួយលោកគ្រូរហូតហ្មងខ្ញុំតាំងធ្វើម៉េចទេបើវាបច្ច័យគ្រប់តែប៉ុណ្ណឹងតែមកដើររហូតអញ្ចឹងនឹងធ្វើម៉េចចុះលោកគ្រូសង្ឃឹមថាថ្ងៃក្រោយសទ្ធាទ្រោមទេសទ្ធាទ្រោមនេះខ្ញុំបែកពីលោកគ្រូខ្ញុំថាសទ្ធានឹងទ្រោមព្រះអង្គសម្ដែងថាកុំទុកចិត្តរបស់មិនទៀងក៏ប៉ុន្តែជឿជាក់ថាកបិតណាប្រើបដាសំលៀងបដាមុតទេមុតមុតទៅដល់គុលមែនទេណងហើយអញ្ចឹងទ្រោមទ្រោមយើងមិនដឹងតែប្រើបដាសំលៀងបដាតែសំលៀងហ្នឹងសំលៀងមិនទៀតទើបតែចេះសំលៀងទៀតទើបតែដាក់ប្រឆាត់ចេះចេះលៀងកបិតទេចេះអត់ ចេះអើហើយជិះយកមុខវាដាក់ចេះរូសំលៀងដែរតែរួយកទឹបនោះចាវាភ្លឺដែរវាថ្មីដែរពណ៌សដែរតែកទឹបឃើញទេទើបតែចេះសំលៀងទៀតបានមុតសំលៀងមិនស្រួលស្ពាល់ក្រាញគាត់ស្ពាល់ក្រាញទៅគូស្គាល់ស្ពាល់លឺដែរលៀងកបិតយល់ហើយហ្នឹងមានថាយើងសំលៀងចុចមុខវាយកចេះអាចុចមុខមុតបានផ្លែទេបើសំលៀងឲ្យស្ដើងស្បូតទៅកបិតចិត្តថ្នោតអីគេសំលៀងស្បូតចឹងហើយកោសក់ដាច់ឃើញទេចឹងហើយបើសិនបើដើរជាមួយលោកគ្រូក៏ដើរប្រឹងស្ដាប់ក៏ប្រឹងរៀនក៏រៀនហើយបើវាទ្រូមទៅធ្វើម៉េចលោកគ្រូមែនទេតាមដំណើរបើសទ្ធាវាទ្រូមទៅធ្វើម៉េចអេអត់ទេខ្ញុំឈប់ដើរមួយលោកគ្រូហ្នឹងតែដើរផ្សាយខ្លួនឯងតែហ្មងឈប់ដើរជាមួយគ្រូហ្នឹងយើងមិនដឹងលោកគ្រូណាតែសួរថាសទ្ធាទ្រូមទ្រូមខ្ញុំមិនដឹងបើក្រងឲ្យពងដោះខាត់ដែរហ្នឹងហើយកបិតដឹងមុតមុតពងចម្លៀងដែរណាតែចម្លៀងត្រូវមុតទៀតហើយបើចម្លៀងមិនត្រូវទីអាងិលមុខនឹងឯងវាមានអីទេចឹងក៏សូមអធិស្ឋានដល់អ្នកស្ដាប់ផងបើខុសឆ្គងជេរក៏ជេរទៅសរសើរក៏សរសើរទៅមិនអីទេចឹងហើយពេលនេះម៉ោងនេះគឺនៅតែដើរជាមួយលោកគ្រូស្អែកអត់ដឹងទេស្អែកមុំទៀងនៅលូយប់នឹងនេះចូលនិយាយរឿងងាប់មួយទៀតមនុស្សយើងមិនយល់ទេឡានមួយទាំងមូលឡានមួយទាំងមូលខ្វះតែបច្ច័យណាមួយទូចទេបើយើងទៅយល់ពីរឿងគ្រឿងម៉ាស៊ីនណាខ្វះអាទូចណាមួយដែលឡើងបាញ់ប្រេងឬប៊ិចអីឬដែលបើខ្ញុំដោះធ្វើម៉ាស៊ីនមួយពុកខ្ញុំដឹងតួម៉ាស៊ីនប៉ុណ្ណានេះប៊ិចប៉ុណ្ណធូកទេណាប៊ិចទូចតែខ្វះបច្ច័យប៊ិចទូចមួយឬក៏ច្បាប់មានកញ្ចក់សេះវាកញ្ចក់សេះហ្នឹងទូចទូចប៉ុណ្ណលេវអាវតែអត់អាហ្នឹងម៉ាស៊ីនអត់ឆេះទេហ្នឹងតួម៉ាស៊ីនយល់អត់ហើយជាងម៉ាស៊ីនគេដឹងថាខូចអីខូចអីគេល្វីទៅគេដឹងហើយគេដោះធ្វើទៅវាឆេះវិញហើយគេដល់យើងបច្ច័យណាមួយផ្ដាច់ឲ្យងាប់ទៅទៅវាឆេះវិញហ្មងហើយដល់ទៅពេលយើងកសលវិច័យនេះសិតតែไปគាំងបេះដូងតាមពិតមិនមែនគាំងបេះដូងទេសាបច្ច័យផ្សេងនោះវារុញមកឲ្យនោះឃើញខ្វះតែទីឡានប៉ុណ្ណានេះម៉ាស៊ីននិយាយទៅទម្ងន់ឧទាហរណ៍មួយតោនហើយខ្វះតែទីប៉ុណ្ណធូងក៏អត់ឆេះហើយដល់យើងខ្លួនប៉ុណ្ណឹងខ្វះតែណាមួយជួកាលកតិចខ្លាញ់លោកកតិចខ្លាញ់ណាមួយរត់ចុះរងទៅស្ទះនឹងសួតងាប់នៅយប់ហ្នឹងណាហ្មងហើយបើវាស្ទះនឹងខួរក្បាលទៅវាងាប់មកជាហៀងខ្លួនងាប់អីហ្នឹងទៅចាអូដល់ទៅពេលយើងទៅពេទ្យតន់ទៅមើលទៅវាស្ទះគេប្រើថ្នាំបរិចថ្នាំលាយខ្លាញ់ហ្នឹងទៅរស់វិញទៅហើយបើវាដាច់សរសៃឈាមដាក់ហើយអត់មានតបានគ្រាន់តែថាបើវាឈាមដក់ក្នុងខួរក្បាលទៅនៅសើខាងលើណាក្នុងអាលាទៅសើខាងលើចោះដកបូមចេញបានតែបើក្នុងកដាលខួរចោះអត់ការដែលស្លាប់ហើយឃើញទេវាចឹងជួនកាលដោយសារតែដល់ខ្លាញ់ដល់ទូចមួយមកស្ទះសួតងាប់យប់ហ្នឹងហើយដល់យើងត្រូវហើយងាប់តាមវាមានហេតុច្បាស់របស់វាណាតែបើយើងរកវាមិនឃើញទៅស្អីវាងាប់បាត់ហើយមិនមែនដូចឡានណាបើឡានងាប់យើងខ្វេះចុះខ្វេះឡើងដូរនេះដូរនោះឆេះវិញហើយយើងទៅឆេះមិនតែបដិសន្ធិបាត់តែយ៉ាងចឹងដល់ពេលចឹងវាហ្នឹងហើយចឹងអស់ហើយសូមបញ្ចប់ត្រឹមប៉ុណ្្នឹងសូមជម្រាបលានិងហ្វាយបង្គំលាបាទសូមអរគុណ